ញាតិញោមដឹងពីរស់ហើយបាទចឹងសូមជេញត្រង់ត្រាប់ស្ដាប់នៅពធទាំងអស់គ្នាបាទសូមអនុមោទនីសូមអនុមោទនីសូមអនុមោទនីក្នុងការត្រង់ត្រាប់ស្ដាប់នៅពធទាំងអស់គ្នាសូមអនុមោទនីព្រមមេចៈលោកាធិបតីសហបតីកតញ្ចលីអន្ធិបរង្គអាយាចថៈសន្តិធៈសត្តបរៈចកជាតិកាទេសេតុធម្មំអនុកម្មពិមំបច្ចាំងសត្តធម្មភេរីវិនិយញ្ចកាយយ៉ាងសតតញ្ចពន្ធាងអភិធម្មចម្មំអកោដយន្តោចតុសច្ចតន្ទាងពពោធនិយបរិសាយមច្ឆេប្រែបន្តិចណាបាទលោកគ្រូថាសុំបត់បន្តិចចឹងសុំក៏ទុយបន្តិចចុះបាទហេតុនោះអីឡូវនេះយើងខ្ញុំនេះសាតក្រៃបបិទ្ធព្រះគុណថ្លៃសូមនិមន្តប្រោងទេងស្នាងអនុគ្រោះពួកបរិស័ទដែលជាប់ខាត់ដោយមហាអង្គឲ្យកើតមានបញ្ញាប្រកបនាងទេនិងហងសូមអនុមោទនីសូមអនុមោទនីសូមអនុមោទនីក្នុងការត្រង់ត្រាប់ស្ដាប់នៅព្រះធម៌ទាំងអស់គ្នាសូមអនុមោទនីគណសូមលោកកម្ពុជាលីនមស្ការថ្វាយបង្គំចំពោះគុណនៃបរតនត្រៃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់សពសពការសូមនមស្ការថ្វាយបង្គំព្រះសង្ឃជាភិធរៈគ្រប់ព្រះអង្គជាពិសេសនមស្ការព្រះអង្គគ្រូធម្មាលង្ការោចន្ទសជនជាគ្រូចាតិកាវត្តប្រសាទស្រះកណ្ដាលហើយវត្តខ្ចាស់និងព្រះគ្រូចាតិកាវត្តធម្មាលង្ការោភ្នំព្រះចាតិកាពីរវត្តប៉ុណ្ណា
ហើយវត្តព្រះអង្គគ្រូសិតតែធំធំបងវត្តខ្ចាស់ហ្នឹងក៏ធំមានណាសំណង់ព្រះវិហារព្រះពុទ្ធបដិមាពុទ្ធស្ថានប្រជាដីណាគួរជាទីជ្រះថ្លាវត្តខ្ចាស់ហើយក៏មានទីដីមួយកន្លែងទៀតដ៏ធំផ្ទៃដីសម្រាប់វត្តនោះ100ហិកតាណាមានភ្នំមានដើមឈើណាច្រើនហើយនៅកណ្ដាលណាព្រៃទាំងអស់នឹងជាព្រៃដែលគេអភិរក្សទុកណាសរុបទាំងអស់1300ហិកតាអញ្ចឹងគេប្រគេនព្រះអង្គគ្រូ100ហិកតាសម្រាប់ធ្វើវត្តចំកណ្ដាលនឹងណាដើម្បីឲ្យមានប្រសង់គង់នៅមានញាតិញោមទៅលេងអញ្ចឹងទៅណាដើម្បីរក្សាអភិរក្សនៅព្រៃឈើទាំងអស់នឹងផងណាព្រះអង្គគ្រូថាអាត្មានឹងជាសាស័យរស់ទៅដល់នឹងលោកនងទៅមើលប្រាប់ញាតិញោមណាជ្រះថ្លាចូលរួមបុណ្យណាជាមួយព្រះអង្គគ្រូទៅណាទៅ2 3ឆ្នាំទៀត5ឆ្នាំទៀតញាតិញោមទៅមើលដឹងតែពេញចិត្តណាបច្ច័យដែលចូលបុណ្យប្រមាណហ្នឹងនឹកឃើញហ្នឹងស្ដាយបើពីមុនណាចូលឲ្យច្រើនមិនដឹងស្អាតប៉ុណ្ណាទេតែពីមុនចូលតែបន្តិចសោះឲ្យស្អាតប៉ុណ្ណឹងញោមណាបើពីមុនចូលឲ្យច្រើនជាងនឹងទៀតមិនដឹងស្អាតប៉ុណ្ណាទេណាគឺធ្វើទៅដឹងឲ្យសុបាយចិត្តទេកន្លែងហ្នឹងញាតិញោមណាណាទៅមើលគឺអាត្មាគិតថាមិនខបំណងទេណាធ្វើកន្លែងខ្លះធ្វើឲ្យញាតិញោមខកបំណងខំបេះពីមាត់រត់ពីកទៅធ្វើហើយទៅអត់មានប្រសង់គង់នៅអត់មានអ្នកថែរក្សាស្ដាយណាសំណងដែលខំធ្វើនឹងប៉ុន្តែវត្តព្រះអង្គគ្រូគឺមានការដឹកនាំមានរបៀបរៀបចំយ៉ាងស្អាតណាគួរជាទីជ្រះថ្លាណាវត្តខ្ចាស់ក្ដីវត្តភ្នំព្រះស្ដីនឹងគឺមានកន្លែងដែលញាតិញោមជាពុទ្ធបរិស័ទទៅបំពេញបុណ្យហើយណាធ្វើឲ្យដក់ក្នុងចិត្តក្នុងអារម្មណ៍នឹងទៅហើយនឹកឃើញមានពេលវេលាចង់ទៅឃើញទៀតណាបើមិនទាន់បានទៅទេអាត្មាចង់ឲ្យញាតិញោមបានទៅលេងណាមើលតាម Facebook 100ដង1000ដងក៏អត់ដូចបានទៅដល់ខ្លួនឯងទេញាតិញោមណាណាអត់ដូចបានទៅដល់ខ្លួនឯងទេណាគេថាសមុទ្រស្អាតអញ្ចេះទឹកសមុទ្រប្រៃអញ្ចេះវានៅតែឆ្ងល់នឹងណាតទៅឃើញខ្លួនឯងទៅជួបខ្លួនឯងណាបានដឹងថាជ្រះថ្លារីករាយពេញចិត្តយ៉ាងណាចំពោះទីវត្តអារាមណាកំរណាស់ណាវងគ្រូឃើញនៅវ័យរៀនក្មេងប៉ុណ្ណឹងមែនប៉ុន្តែបួសតាំងពីឆ្នាំ97ហើយញាតិញោមញាតិញោមបោកមើលតាំងពី97មកប្រហែលហើយញាតិញោមណា27ឆ្នាំហើយណាណា27ឆ្នាំហើយណាបួសមុនអាត្មាទៀតណាអាត្មាបួសឆ្នាំ2000ទេអាត្មាស្គាល់លោកផៃជា
កំឡុង2000ហើយ2003ហើយក្នុងកំឡុងប៉ុណ្្នឹងឯង2003ឬក៏2004ឯហ្នឹងឯងស្គាល់លោកកាលពី20ឆ្នាំមុនហ្នឹងលោកលបីបាត់ឯហ្នឹងញាតិញោមទេសនាយ៉ាងពីរោះសំឡេងកាលពីនៅក្មេងដូចលោករូអក្យបណ្ឌិតចឹងសំឡេងលោកពីរោះណាឥឡូវរឹតតែពីរោះទៀតគូថាឥឡូវដូចទៅព្រោះដូចមុនមែនទេណាកាន់តែចាស់ណាថាខ្ញីកាន់តែចាស់ទៅកាន់តែខ្ញីហើយអត់មែនអន់ទេបងណាណាខ្ញីណាខ្ញីកាន់តែចាស់គឺកាន់តែខ្ញីបងចូលមានទៅអីខ្ញីវានៅតែខ្ញីនឹងឯងបងណាសំដែងធម៌ពីរោះបើសំដែងធម៌មិនពីរោះទេមិនធ្វើវត្តប៉ុណ្ណានៃកើតទេញាតិញោមណាណាញាតិញោមជ្រះថ្លានឹងព្រះសង្ឃជ្រះថ្លាដោយសារអីជ្រះថ្លាដោយសារលោកដឹកនាំខំបង្រៀនសំដែងធម៌ឲ្យយល់នឹងបានជ្រះថ្លាមិនជ្រះថ្លាដោយសារលោកមកជួយធ្វើការញាតិញោមណាព្រះអង្គគ្រូដែលមកជួយធ្វើអីញាតិញោមហ៎មិនដាល់ទេមកទៅញាតិញោមយកបច្ច័យមកប្រគេនលោកនឹងមិនដាល់ជួយធ្វើអីហើយជ្រះថ្លាដោយសារអីជ្រះថ្លាដោយសារគុណធម៌នេះណាជាគំរូអ្នកដឹកនាំមួយអស្ចារ្យញាតិញោមណាសម្រាប់ថ្មថ្មធ្វើមិនកើតដោយលោកទេមិនបានមកជំរាបរបស់លោកទេណាបើសំខ្លះលោកមានសមត្ថភាពមានបរិស័ទច្រើនមិនដែរធ្លាប់ភាសាជំរុញទឹកចិត្តលើឲ្យលោកធ្វើកន្លែងសំណាក់មួយដ៏ធំសម្រាប់នំកល់ជាសម្បត្តិជាតិសាសនាលោកថាហត់ណាស់បងហត់ណាស់លោកខ្ជិលរវល់ច្រើនណាស់យើងឃើញចេះអូយអស្ចារ្យលោកចាស់បើទៅមើលលោកវាបានសឹងទេរវល់ញាតិញោមទៅត្រូវជូនទៅមើលវត្តដើរហាលថ្ងៃហាលក្តៅហ្នឹងណាអត់មានបានសម្រាកទេចឹងហើយបានវត្តហ្នឹងកើតរីកចម្រើនដោយទឹកចិត្តជ្រះថ្លារបស់ញាតិញោមជាពុទ្ធបរិស័ទចឹងណាអាចចេះតែណាគិតរំពេថាសម្រាប់ខ្លួនឯងដែលនៅក្នុងវត្តនេះអត់មានភារៈអីធ្ងន់ទេណាបងគ្រូលោកគិតសពគ្រប់ទាំងអស់ណាអញ្ចឹងប្រសង់ជាង200អង្គណាគិតរឿងការកសាងថ្លៃជាងទឹកភ្លើងសពគ្រប់បែបយ៉ាងទាំងអស់ណាដើម្បីឲ្យបានវត្តនឹងរីកចម្រើនជាទីជ្រះថ្លានៃពុទ្ធបរិស័ទញាតិញោមមានអីញាតិញោមស្គាល់ទៅគ្រាន់តែជួបជ្រះថ្លាទៅចូលបច្ច័យទៅហើយនឹកឃើញសบายចិត្តកើតបុណ្យណាព្រោះបងគ្រូគិតសពគ្រប់បែបយ៉ាងក្នុងនាមជាអ្នកដឹកនាំធ្វើម៉េចឲ្យទីកន្លែងហ្នឹងណាកើតធ្វើឲ្យទីកន្លែងហ្នឹងរីកចម្រើនដែលញាតិញោមពុទ្ធបរិស័ទហ្នឹងបានលះបង់នៅទ្រព្យសម្បត្តិលះបង់នៅបច្ច័យចូលរួមទៅហ្នឹងឲ្យញាតិញោមបានឃើញហើយកើតបុណ្យកើតកុសលមិនជារឿងធម្មតាងាយងាយអាចធ្វើបានទេញាតិញោមណាមនុស្សអត់មាននៅវិរិយៈឆន្ទៈការតាំងចិត្តមាំទេធ្វើមិនកើតទេញាតិញោមហើយធ្វើមិនកើតទេញាតិញោមមានកូនតែ2 3នាក់ហ្នឹងខ្វល់ខ្វាយកើតទុកចុះតម្រំតែកូន2 300នាក់2 300អង្គនោះអាខ្លះបាត់បាតអាខ្លះបាត់ជីវោបាត់ស្បង់បាត់ជីវោហ្នឹងក៏មកទូពិតឲ្យដែរ
ឃ្វាលសពគ្រប់ហើយកូនពីរបីនាក់នឹងចៅពីរបីនាក់នឹងឈឺខ្វល់ខ្វាយហើយធ្វើម៉ែធ្វើឲ្យគេកូនពីរ300នាក់អាមួយឈឺពោះអាមួយក្តៅខ្លួនអាមួយរាគអាចគិតសពគ្រប់ញាតិញោមណារែកវិហាររែកសាលាផងហើយចាំកូនគេមិនស្រួលគេមកស្ដីឲ្យទៀតយកមកបរៀនយកមកចាំហើយណាអប់រំទូមានព្រៀងបដៅមានកំហុសឆ្គងម៉ែឲ្យគេខឹងទៀតមិនធម្មតាទេញាតិញោមណាជីវិតអាត្មានៅនេះអត់មានកូនចៅចិញ្ចឹមត្រូវគ្រប់គ្រងមានអីចង់ដឹងពីព្រះអង្គគ្រូញាតិញោមមើលទៅក្មេងប៉ុន្តែកូនតាំងប្រសង់តាំងក្មេងកំព្រាជាង300នាក់ញាតិញោមណាអង្គគ្រូចិញ្ចឹមរាល់ថ្ងៃហ្នឹងណាមានកូនច្រើនណាស់មានណាក្មេងប្រជជនក្មេងមែនប៉ុន្តែជាលោកឪណាមានកូនដល់បញ្ជូនទៅរៀនដល់ស្រុកថៃស្រុកស្រីលង្កាភូមាណាចប់ដល់ណាដល់ណីច្រើនអង្គណាណាក្រោមការដឹកនាំការរៀបចំរបស់ព្រះអង្គគ្រូហ្នឹងស្មានមិនទាន់មានកូនសិស្សណាមួយជួយបានរៀនដល់ណាទេគាត់បានជ្រះថ្លាទៅជួយចេញថ្លៃសាលាលោកតិចតួចអីទេមិនបានបណ្ដោះបណ្ដាលអង្គណាមួយឲ្យរៀនចប់អីបានទេពួកខ្លួនឯងរៀនវាអត់ចប់ដែររៀនបានតែបន្តិចហ្នឹងអញ្ចឹងទៅឃើញហើយជ្រះថ្លាថាមិនអីទេមុនមកណាដាក់កម្មវិធីចាំណាជួយប្រកបប្រកាសហើយញាតិញោមមកជ្រះថ្លាបានប៉ុណ្ណាក៏ជួយតាមប៉ុណ្្នឹងទៅញាតិញោមណាអាត្មាក៏នៅផ្ដើមខាងហ្នឹងទេអាត្មាមានធម៌ប្រមាណចំណុចដែរទុកសំដែងបន្ទាប់ពីព្រះអង្គគ្រូធ្វើធម្មកថាណាដើម្បីឲ្យញាតិញោមជួយឆ្នាំនេះហើយឆ្នាំក្រោយទៀតឆ្នាំក្រោយទៀតនិមន្តមករាល់ឆ្នាំមកណាបានឆាប់កន្លែងវត្តហ្នឹងស្អាតណាគុំ2ឆ្នាំ3ឆ្នាំបានមកម្ដងងាយហើយទេណាអញ្ចឹងបានធ្វើអីដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទណាស្ដាប់ហើយកើតនូវសេចក្តីជ្រះថ្លាដើម្បីជួយវត្តថ្មីឲ្យញាតិញោមណាធម្មាលង្ការោភ្នំព្រះហ្នឹងមានណាធម្មាលង្ការោធម្មាលង្ការាមភ្នំព្រះណាច្រឡំឈ្មោះហៅនាមបញ្ញត្តិណាធម្មាលង្ការាមភ្នំព្រះណាគឺវត្តហ្នឹងដឹកនាំដោយព្រះអង្គគ្រូធម្មាលង្ការោដូចផ្ដើមហ្នឹងមានភ្នំមួយញាតិញោមណាគេហៅភ្នំច័ន្ទប៉ុន្តែញាតិញោមហៅមិនហៅភ្នំច័ន្ទទេហៅភ្នំច័ន្ទសុជនតិចទៀតគេធ្វើរូបសំណាក់ទៅជាអ្នកតាភ្នំហ្នឹងឯងញាតិញោមណាណាតិចទៀតគេធ្វើហើយគាត់ថាធ្វើឲ្យហើយក៏ធ្វើទៅធ្វើរូបសំណាក់ដាក់ហ្នឹងទៅសកុតទៅគឺអ្នកស្រុកទៅដុតធូបបានហើយសូមសេចក្តីសុខនៅភ្នំហ្នឹងហើយពូដើមឈើធំធំស្អាតភ្នំហ្នឹងមានថ្មមានអីណាជុំវិញហ្នឹងឯងពូហើយចាក់ផ្លូវចាក់អីបានច្រើនហើយកាអាត្មាទៅហ្នឹងណាហើយដើមឈើហ្នឹងខ្លះប៉ិនផ្លូវខ្លះប៉ិនសសរខ្លះមកអោបអីដើមឈើដែលធំធំនៅហ្នឹងគឺជ្រោងច្រាងពេញហ្នឹងហើយមានភ្នំមានថ្មអីលោកបាញ់ឆ្នាំមានភ្នំមាសភ្នំប្រាក់តិចទៀតធ្វើរោគសំណាក់អ្នកតាណាលោកតាច័ន្ទសជនណាយាមភ្នំហ្នឹងពូគេហៅភ្នំច័ន្ទដែរបងណាសូមរតនាព្រះអង្គគ្រូនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ
នមោតស្សៈភេកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈរតនតយស្សៈវន្ទាមិទូលព្រះបង្គំខ្ញុំព្រះអង្គម្ចាស់ភិក្ខុធម្មាលង្ការោសូមលើកហាត់ប្រណមកំបងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះរតនត្រ័យដោយសេចក្តីគោរពកោតក្រៃជ្រះថ្លាសពសពកាលមើលលើសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូវិមលបញ្ញោមនលឿនព្រះចៅតិការវត្តពលឺពុទ្ធចក្រដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះថ្វាយបង្គំព្រះអង្គគ្រូញិលសុកន្ធាដែលបានគង់ជាអធិបតីនៅក្នុងវត្តរបស់យើងនេះដោយសេចក្តីគោរពជ្រះថ្លាផងដែរសូមចម្រើនពរញាតញោមគ្រប់រូបទាំងអស់ញោមប្រធានវត្តញោមអាចារ្យវត្តបាសកបាសិកាលោកយាយលោកតាទាំងអស់ដែលបានអញ្ជើញមកចូលរួមនៅក្នុងថ្ងៃទី7ខែកក្កដាឆ្នាំ2024នៅវត្តពលឺពុទ្ធចក្រទីក្រុងលូវែលសហរដ្ឋអាមេរិករដ្ឋម៉ាសាជូសេតបើដឹងលើកទីប្រមាណនេះទេអាមករាល់តែឆ្នាំប៉ុន្តែបាទចិនទឹកដីអាមេរិកនេះ6ដងហើយខ្ញុំតាំងពី2018ប៉ុន្តែ COVID ដូចខានមួយឆ្នាំហ្នឹងហើយបានមកលើកមុនឃើញលោកគូឈុំសើវឿននៅរស់អស់ច្រឡំនៅលោកដល់ពោះពើដល់ពេលឥឡូវលោកលាចាក់លោកហើយលាចាក់ពីលោកទៅជាប្រសក់វិញបើណែណែលាចាក់សខាបត់បើហ្នឹងហើយអញ្ចឹងបានមិញហ្នឹងអរតនីព្រំហ្នឹងក៏ចិត្តមើលទៅទាំងកាលមុនអង្គុយអញ្ចឹងគង់អញ្ចឹងហ្នឹងដល់ពេលឥឡូវធ្លាក់ទៅដល់នោះកាន់តែបាត់ស្បង់ធ្លាក់ដល់នោះហ្នឹងហើយលោកគូមនឿនលោកថាមកទៀតមកឆ្នាំក្រោយអីមករហូតមកតន្តតលនៅអញ្ចឹងរហូតដែរតែឆ្នាំក្រោយលេងនៅនោះដែរមិនទៀតអញ្ចឹងនៅក្នុងរសៀលនេះអាត្មាភាពស្ដាប់បងគ្រូដាប់បងគ្រូមកសទុះមកនឹងមិនដឹងសរសើរឬបង្អាប់ទេខ្ញុំចុងក្រោយនេះកាអ្នកតានៅភ្នំព្រះចឹងនៅក្នុងកិច្ចការបងគ្រូជាសាក្សីរស់ដែរការបងគ្រូទៅប្រទេសកម្ពុជាហ្នឹងក៏ឈៀងទៅសួរសុខទុក្ខដល់វត្តទាំងពីរព្រោះគឺវត្ត
ប្រាសាទស្រះកណ្ដាលខ្ចាស់នឹងផងហើយក៏អាត្មានាំព្រះអង្គគ្រូពង្ហោះទៅវត្តធម្មវិលង្ការាមនឹងផងវត្តថ្មីញោមថ្មីចាស់ហ្មងបកពីកេះមកទៅបង្កើតច្បាប់ថ្មីថ្មីទាំងរដ្ឋមន្ត្រីក្រសួងបរិស្ថានក៏បានសញ្ញេប្រគល់ឲ្យទាំងរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាក៏សញ្ញេប្រគល់ឲ្យចឹងហើយបានយើងមានកម្លាំងមិនមែនចេះតែទៅថែទៅមើលទៅការពារអត់ច្បាប់ទៅលបទេនឹងអញ្ចឹងយើងចូលទៅបង្កើតវត្តនឹងដើម្បីរក្សាបាននៅព្រៃផងនៅដីផងនឹងចូលរួមជាមួយរាជរដ្ឋាភិបាលដែលយើងដឹងហើយថាព្រៃស្រុកយើងត្រូវបានបាត់បង់ច្រើននិងបាត់បង់តាំងពី 70% រហូតបច្ចុប្បន្នដូចនៅជាង 20% ទេនឹងអញ្ចឹងហើយយើងសេះសល់ប៉ុណ្ណាហើយអាត្មាគិតថាបើមិនមានវត្តនៅចំកណ្ដាលព្រៃទេព្រៃនៅប៉ុណ្ណឹងក៏នឹងបាត់ទៅទៀតហើយអញ្ចឹងការចូលរួមថែរក្សាការពារនឹងសំខាន់ការរក្សាវត្តធម្មលង្ការាមដែលជាវត្តថ្មីនេះគឺជាគោលការណ៍ទេអាត្មាដាក់អ3ញោមដាក់ថាអ3គោលការណ៍របស់វត្តទី1អប់រំអទី1ហ្នឹងគឺអប់រំចង់បង្កើតទីតាំងហ្នឹងឲ្យទៅជាមណ្ឌលសមាធិអប់រំផ្នែកសមាធិដោយនៅខាងខ្ចាស់ហ្នឹងអប់រំដែរប៉ុន្តែខាងកន្ថធុរៈរៀនសូត្រនឹងសាមណេរច្រើនប៉ុន្តែកន្លែងថ្មីនេះអត់ចង់ឲ្យសាមណេរតូចតូចនៅទេព្រោះសាមណេរលពឹសណាស់ហើយលាអាងគូហៀភ្នំឡើងជាង10លាអាងខ្ញុំហើយឮសូរថាមានអ្នកណានេះគេយកពស់ទៅប្រលែងផងពស់ថ្លាន់ផងដាក់កូននេនទៅមិនបាត់លោកអស់ទៅសូរណាណាងឲ្យលាអាងស្អាតណាស់លាអាងខ្លះ6សតប់ផងខ្ញុំអាងភ្នំហ្នឹងហ្នឹងហើយហើយភ្នំហ្នឹងពីដើមមកគេហៅថាភ្នំព្រះហ្នឹងហើយវាមានឈ្មោះស្រាច់តាំងពីដើមមកដោយអំណោយផលភ្នំព្រះហ្នឹងហើយហើយទី1អទី1គឺអប់រំចង់បង្កើតឲ្យទៅជាមជ្ឈមណ្ឌលឬក៏មណ្ឌលវិបស្សនាធុរៈប្រចាំខេត្តបន្ទាយមានជ័យនឹងឥឡូវនឹងកំពុងតែរៀបចំមានកុដិតូចសម្រាប់ប្រសង់ស្នាក់នៅឥឡូវប្រសង់បានតែគង់6អង្គហើយទើបតែប្រកាសបាន2ឆ្នាំនេះទេវត្តនឹងមកឲ្យវត្តប្រាសាទស្រះកដាចាស់ជាង200អង្គបងអញ្ចឹង2វត្តនឹងហើយអទី2គឺអភិរិយអភិរិយហ្នឹងគឺការពីរក្សានឹងដើមឈើមានប៉ុណ្ណាយើងរក្សាប៉ុណ្ណឹងហើយព្រៃឈើដីសัตว์ព្រៃបើជ្រូកព្រៃរាប់ប៉ុនក្បាលណាខ្ញុំយប់ឡើងជិះឡានមើលវត្តមានសัตว์ឆ្លុះអីរត់កាត់ផ្លូវមួយដែរដូចមានអារម្មណ៍ថារំភើបដែរពេលឃើញសัตว์ព្រៃអញ្ចឹងបើយើងមិនសូវបានឃើញដែរហ្នឹងហើយថ្ងៃដល់ពេល
អទី3អភិវឌ្ឍអភិវឌ្ឍអភិវឌ្ឍហ្នឹងគឺយើងរៀបផ្លូវនៅនឹងមានផ្លូវ3ខ្សែធំធំទី1ផ្លូវពុទ្ធផ្លូវព្រះពុទ្ធវិថីផ្លូវពុទ្ធហ្នឹងគឺប្រវែង1គីឡូហើយនឹង100ម៉ែត្របាទយើងដាក់ពុទ្ធ29អង្គនៅក្នុងធរណមោមេនឹងពុទ្ធ28យើងថែមព្រះសាមិត្រីមួយទៀតទៅឡើង29អង្គពីមួយអង្គទៅមួយអង្គ29ម៉ែត្រពីព្រះអង្គមករកផ្លូវធំនឹង29ម៉ែត្រដែរអញ្ចឹងដើរអត់សពទេញោមដោយព្រះអង្គគ្រូទៅនឹងតើមានឡានទេសចរ2គ្រឿងសម្រាប់នាំភ្ញៀវមើលវត្តព្រោះដៃធំតែអញ្ចឹងដើរហត់ធ្លាក់ណាស់ឡើយណាហើយផ្លូវទី2ព្រះធរវិថីផ្លូវព្រះធរហ្នឹងគឺយើងធ្វើតោបដិបត្តិធរកត់សម្រាប់មានកម្មវិធី3ថ្ងៃ7ថ្ងៃ10ថ្ងៃហ្នឹងគឺមានកម្មវិធីសមាធិដល់ផ្លូវទី3ផ្លូវព្រះសង្ឃវិថីហ្នឹងកត់ព្រះសង្ឃគង់នៅហើយប្រវែងប្រហែលគ្នាហើយផ្លូវខ្វែង4កដាលហ្នឹងថាផ្លូវសតិប្បដ្ឋាន4នេះកន្លងស្ដាប់ទៅសត្វធម៌មកផ្លូវហ្នឹងហើយឥឡូវកត់បដិបត្តិធម៌ហ្នឹងគេចូលបាន4កត់ហើយតែនៅរៀងថ្លៃតិច10000ដុល្លារនោះមានបន្ទប់ទឹកមានអីនោះនឹងទាំងអស់មកកាផ្លេបើហើយមានភ្លើងមានអីចូលដែរគាត់អោសភ្លើងមកអោសពីបទីមានជ័យរៀងឆ្ងាយយើងអោសពីឧត្តមមានជ័យមកវិញព្រោះនៅក្នុងស្រុកថ្មពួកវាចិត្តដីវត្តអាត្មាហ្នឹងខាងខេត្តឧត្តមមានជ័យចូលមក300ហិកតាដែរអញ្ចឹងកណ្ដោសភ្លើងចូលវាពោះអត់មានប្រជាពលរដ្ឋនៅជុំវិញវត្តហ្នឹងទេ GDP ប្រជាពលរដ្ឋអត់មានសោះអញ្ចឹងអត់មានរដ្ឋអោសចូលបានទេយើងជាវឯកជនមកកណ្ដខ្សែហើយនឹងបកគោលហ្នឹងបូកទាំងត្រង់ស្ពតផងហ្នឹងអស់ចូល100000ដុល្លារណាកណ្ដភ្លើងបងពោវត្តថ្មីបើមិនចេះអត់បានដាក់សូឡាទេព្រោះឥឡូវសូឡាយើងបានព្រះទឹកហ្នឹងទៅរត់គ្រប់គ្រងទៀតដឹងយ៉ាងម៉េចជាមួយទៅវិញបានប៉ុន្តែដាក់បានខ្លះហើយប៉ុន្តែដឹងថាទំហំប៉ុណ្ណឹងគេកាត់ចូលបជីដែរអត់ជាមួយទៅវិញសិនបងអត់កាត់ទេតែធំហ៎តែពាក់ព័ន្ធមួយភ្លើងរាល់តាមកអូអញ្ចឹងអត់អីទេអញ្ចឹងហ្នឹងពោះកន្លងមកយើងជាវបាន60បកូលដែរពងគិតថាបើគេកាត់ចូលដែរក៏ធ្ងន់ក៏ដែរវាច្រើនដែរសូឡាណាយើងប្រើណាបើដាក់មួយភ្លើងរត់ហ្នឹងបានខ្លាំងទៅអូតើជប់ណាអញ្ចឹងខ្ញុំឃើញណាអមានប្រមាណមិញអ3ទី1អប់រំទី2អភិរិយទី3អភិវឌ្ឍពីពោះព្រៃហ្នឹងកន្លែងខ្លះរិចរិលអញ្ចឹងតំបន់ព្រៃរិចរិលយើងដាំថែមដាំដើមឈើថែមឥឡូវហ្នឹងកណ្ដកប់ក្របថ្នោតហ្នឹងរាប់ម៉ឺនក្របហ្នឹងខ្ញុំអញ្ចឹង30ឆ្នាំទៀតយកទៅផឹកទឹកថ្នោតនៅវត្តថ្មទាំងអស់នេះទៅហូបផ្លែថ្នោតទៅហូបទឹកថ្នោតហ្នឹងដាក់ជួជួអញ្ចឹងបងស្អាត30ឆ្នាំទៀតឃើញហើយដាំថ្នោតហ្នឹងហើយហើយមិនដឹងថាញោមបានប្រហែលឆ្នាំទៀតទេមើលម៉ែជីប្រហែលឆ្នាំទៀតទៅមើលឆ្នាំនេះកៅហើយ
30ឆ្នាំទៀតតលម៉ៃជី120ហ្នឹងហ្នឹងហើយបងឃើញម៉ៃជីនឹកឃើញលៅសម្បូរបងលោកឪបានទៅដល់វត្តអាត្មាដែរបងកាលលៅនៅបច្ចុប្បន្នណាបងអទាំង3នេះបើយើងធ្វើបានញោមមានអ2ខាងចុងទៀតគឺអទី4ហ្នឹងអស្ចារ្យបងមែនទេញោមហើយបងគ្រូបានលឿនលោកថាអញ្ចឹងដល់អ3ហ្នឹងធ្វើបានឡើងអមួយទៀតគេហៅអស្ចារ្យដល់អស្ចារ្យរួចហើយនៅអចុងក្រោយបងអស់ហ្នឹងអបអសាទរចឹងតែលោកអង្គគ្រូមកនៅលើក្រែចឹងទៀតបងបានអាចអបអសាទរបានយូរវែងហ្នឹងហើយចឹងនឹងនៅក្នុងក្លឹមសាខាងដើមដែលបងគ្រូឲ្យរៀបរាប់ពីរបាយការណ៍ត្រួសត្រាសតាកតួងទៅនឹងវត្តទាំងពីរប៉ុន្មិញហ្នឹងនិយាយតែខាងវត្តថ្មីឯណោះទេហើយវត្តចាស់ហ្នឹងក៏ញាតិញោមណាខ្លះបានទៅដល់លើកដៃមកញោមអូដាក់ឲ្យភ្លឹងភ្លឹងមកលួចលាក់អីចឹងហ្នឹងហើយហើយញាតិញោមមកសាលាឆាន់នេះបានមិនដល់20នាក់ផងទៅដល់វត្តហ្នឹងហ្នឹងហើយវត្តនឹងប្រសងច្រើនញាតិញោមហើយមែនតើទៅញាតិញោមទាំងក្នុងប្រទេសទាំងក្រៅប្រទេសហ្នឹងគឺទៅបដោតលើការចិញ្ចឹមប្រសងពីព្រោះចង្ហាន់ចុះណាស់នឹងដូចញោមស្រីបរិញ្ញាគាត់កាន់ខាងលុយវេនប្រចាំឆ្នាំហ្នឹងគាត់ដឹងហើយថាចង្ហាន់ដែលចំណាយហ្នឹងគាត់នឹងក2ករុងកន្លះញោមមួយករុង50គីឡូក្រាមមួយថ្ងៃ2ករុងកន្លះថ្ងៃខ្លះឡើងជិត3ករុងណោះបងហ្នឹងគិតតាំងកទេបងហើយរឿងមហោបាហាអីទៅទៀតហ្នឹងហើយហើយមួយតោន20ករុងគិនមួយតោនហ្នឹងឆាន់បានប៉ុន្មានផងអស់បាត់ហើយអញ្ចឹងបានការចិញ្ចឹមប្រសងនេះយើងគិតថាពេលខ្លះយើងអត់ចាប់អារម្មណ៍ទៅទៀតយើងគិតតែសំណងដូចកត់ព្រះវិហារអីក៏សំខាន់ចាំបាច់ដែរប៉ុន្តែពេលធ្វើហើយហើយហើយឥឡូវព្រះវិហារយើងហើយហើយបញ្ចុះសិមាឡើងមួយខែនោះហើយវត្តប្រាសាទស្រះកដាខ្ចាស់ហ្នឹងគឺថាបញ្ចុះខណ្ឌសិមាហ្នឹងគឺខុសគេទៀតវត្តដតីតែ7ថ្ងៃ10ថ្ងៃ3ថ្ងៃអីប៉ុន្តែវត្តប្រាសាទស្រះកដាខ្ចាស់ហ្នឹងមួយខែកិនមួយខែធ្វើឲ្យសេដ្ឋកិច្ច3ខែឡើងខ្ពស់ទៅដែរញោមខាតបាត់ដបងបន្ទីមានជ័យសៀមរាបអត់មានអូតែលដេកទេណាញោមនឹងទៅណែនប៉េះសំបីសម្ដេចសង់មកពីម្ពិញរោគអូតែលសឹងអត់ចង់បានសឹងវត្តសឹងមិនកើតដោយសារមនុស្សច្រើនចង្អៀតនឹងហើយហើយហាងបាយហាងគុយទាវអីណែនណែនបន់ហើយថ្មទៅតាមហាងអីគេអរគុណគ្រប់គ្នាថាអរគុណដូចគុណហើយកុំបានកណ្ដាក្រាន់តែបនវត្តឯកុននឹងកណារស់ឡើងស្រួលញោមនោះក៏ជពាកអង្ការជពាកអង្ការគេក៏នឹងកត់លក់ទឹកអំពៅញោមមួយថ្ងៃចំណេញ2បេលៀន2បេលៀនឡើងសងគេរួចអស់ហើយនៅសល់ទុនរស់ស៊ីទៀតហ្នឹងគេកត់លក់ទឹកអំពៅសោះហ្នឹងហ្នឹងហើយ
មួយខែអញ្ចឹងនឹងអញ្ចឹងគឺថាបុណ្យបច្ចុះខណ្ឌសេវាមួយខែហ្នឹងគឺជួយអ្នកស្រុកច្រើនហើយមិនតែអ្នកស្រុកជុំវិញវត្តទេជួយដល់អ្នកខែទៀតអ្នកមានអូតាលនឹងពេញរាល់ថ្ងៃបាទអ្នកហាងបាយនឹងពេញរាល់ថ្ងៃហើយបន្ទប់ទឹកជាង100ក្នុងវត្តហ្នឹងខ្ញុំពេញរាល់ថ្ងៃដែរហ្នឹងអញ្ចឹងមើលសម័យពុទ្ធបនឆ្លងវិហារដោយវត្តចតពន្ធប្រហែលខែខ្ញុំ9ខែវត្តចិត្តវត្តពពារាម4ខែហើយវត្តនៅស្រុកខ្មែរ1ខែវត្តណាខ្ញុំវត្តប្រាសាទស្រះកដាខ្ចាស់ហ្នឹងគឺខុសគេបងហេតុអីបានធ្វើឡើង1ខែដោយសារព្រះវិហារវត្តប្រាសាទស្រះកដាខ្ចាស់ហ្នឹងគឺអត់មានអ្នកណាចូលដាច់មុខទេបងអត់មានម្ចាស់វិហារម្នាក់ឯងទេគឺថា100រៀលក៏ម្ចាស់ពហិយនឹងដែរអញ្ចឹងហើយបានផ្ដល់ឱកាសឲ្យញាតិញោមទាំងអស់ទាំងក្នុងនិងក្រៅប្រទេសនឹងបានអញ្ជើញទៅចូលរួមផងហើយអាត្មាដាក់ចំខែចូលឆ្នាំទៀតតាំងពីថ្ងៃទី1ខែមេសាដល់ថ្ងៃទី1ខែឧសភាមួយខែត្រឹមបងហ្នឹងហើយគ្រាន់តែបន់បញ្ចុះខណ្ឌសមានឹងមែនទាញបានតែមនុស្សមកចូលរួមបន់អបអរសាទរបន់ទាញបានផ្លូវមួយខ្សែទៀតរាជរដ្ឋាភិបាលឲ្យមួយខ្សែ7គីឡូពីផ្លូវជាតិលេខ6មកដល់វត្តហើយបេតុងទាំងអស់បងតតឹង7ម៉ាត់កម្រាស់ពីទឹកស្តង់ដាអន្តរជាតិទៀតអីអូយើទៅដូចអួតដល់កអីអីហើយចិត្តដល់ថ្ងៃខ្វះតែ2ថ្ងៃទេអតីតសម្ដេចនាយករដ្ឋមន្ត្រីនឹងគាត់បានសួរទៅឧបនាយករដ្ឋមន្ត្រីកាយកម្យានគាត់ជាអតីតប្រធានក្រុមការងារនៅខេត្តបន្ទាយមានជ័យហ្នឹងគាត់សួរថាចង់បានស្អីជាកដូថ្ងៃបុណ្យចុះខណ្ឌសេមាហ្នឹងអាត្មាឆ្លើយថាចង់បានសាលារៀនឲ្យសាលាមកខ្នងដល់2បន្ទប់2ជាន់ទៀតនៅក្បែរវត្តសម្រាប់សិស្សានុសិស្សអញ្ចឹងបានថាមុនបញ្ចុះខណ្ឌសេមាគេធ្វើផ្លូវដើម្បីជាចំណងដៃបានមួយខ្សែហើយក្រោយបញ្ចុះខណ្ឌសមាបានសាលាមកខ្នង2ជាន់12បន្ទប់អញ្ចឹងអ្វីដែលអាត្មាធ្វើកិច្ចការនៅក្នុងវត្តហ្នឹងមិនមែនបានតែសមិទ្ធផលក្នុងវត្តទេគឺស្រូបទាញធ្វើឲ្យសំណង់ជាពិសេសផ្លូវហ្នឹងព្រះវិហារអស់1លាន3សែនសម្រាប់ញាតិញោមទាំងអស់គ្នាចូលរួមអ្នកតិចប៉ុន្តែទាញផ្លូវបានប្រហែលលានមកទៀតកន្លងផ្លូវនោះរាប់លានញោមផ្លូវនោះហ្នឹងហើយអញ្ចឹងគឺស្រូបបានទាំងសាលារៀនបានទាំងផ្លូវអញ្ចឹងការអភិវឌ្ឍនៅទីតាំងហ្នឹងគឺថាធ្វើឲ្យស្រូបទាញបានសម្រួលដល់ប្រជាពលរដ្ឋនៅក្នុងខេត្តបន្ទាយមានជ័យផងសម្រួលដល់ពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដែលអញ្ជើញទៅបំពេញបុណ្យកុសលនៅវត្តហ្នឹងបានស្រួលផងកាលដែលអាត្មា
មិនតាន់ទៅនៅកាលនោះថ្មនៅវត្តព្រះរិស័យហើយកឋិនទានទៅហើយញោមរាន់ដឹងឲ្យដឹកលោកគ្រូរស់សភាទៅផ្លូវដូចបាយខុងអញ្ចឹងញោមលំបាកណាស់ចូលទៅនឹងប្រើពេល2-3ម៉ោងពីស៊ីសផុនទៅនឹងតម្រាំតែដល់វត្តហើយរហូតមកទៅតែបានផ្លូវមុនបញ្ចុះខណ្ឌសេមានឹងទេអញ្ចឹងហើយឃើញថាការរៀបចំមិនមែនត្រឹមតែចិញ្ចឹមប្រសង់ទេគឺសមិទ្ធផលនានាដែលកើតមានតាំងពីលោកអត់មានកន្លែងគង់ណាញោមថ្មទៅ2013ថ្មចប់ពីស្រីលង្កាទៅថ្មទៅមានតែកុតកុតអាចនៅបានមានតែមួយកុតកុតឈើបងហ្នឹងហើយដែលនៅបានហើយអាថ្មខ្លួនឯងចង់រឹងសឹងនៅក្រោមដើមតដោះគោនៅឡាយទេហើយមានមេជ្រូកមួយលោក3អង្គបងនិយាយពីកំសត់ញោមទឹកក៏គ្មានភ្លើងក៏គ្មានទៅដល់ផ្លូវអទេសកោទៀតហ្នឹងហើយហើយបានរយៈពេល11ឆ្នាំលោកឡើង250អង្គជាងភ្លើងក៏មានទឹកក៏មានហើយប្រជាជននៅជុំវិញនឹងមានផ្លូវមានអីប្រើប្រាស់សមរម្យអញ្ចឹងគឺថាកណ្ដិប្រសង់ទៅគង់នៅដឹកនាំបានប៉ុណ្ណឹងគឺថាជាការរួមចំណែកមួយសម្រាប់កិច្ចការសង្គមសម្បំណាលោកដញោមខ្លះក៏អត់យល់ក៏ថាលេងចង់ទៅឲ្យវត្តអ្នកមានក៏ថាវត្តនេះគិតនឹងខុសឬត្រូវញោមគិតយ៉ាងខុសស្រឡះហ្មងតាមពិតមែនវត្តអ្នកមានទេហ្នឹងហើយគឺជាការរីកចម្រើននៃពុទ្ធសាសនាលើវិស័យសេនាសនៈទានហើយរីកចម្រើនហើយតាមពិតដែលរីកចម្រើនដោយសារឯងគាត់អ្នកនិយាយនឹងផងដែរបាទនឹងកាត់អ្នកចូលរួមនឹងដែរហើយដល់ពេលកាត់មានប្រសាសអញ្ចឹងវាទៅទៅបង្អាក់អ្នកដែលចង់ទៅនឹងលេងចង់ទៅហ្មងតើកុំទៅអីវត្តអ្នកមានហើយយើងទៅវត្តអ្នកក្រតាមពិតប្រើពាក្យហ្នឹងអត់សូវព្រោះសោះខ្ញុំវត្តអ្នកមានវត្តអ្នកក្រអីតាមពិតវត្តមិនមែនវត្តអ្នកមានវត្តអ្នកក្របើវត្តអ្នកមានវត្តអ្នកក្រតើប្រសង់អ្នកមានប្រសង់អ្នកក្រដែរហើយបើប្រសង់មិនមានមានក្រអីផងហ្នឹងបួសមួយជីវិតឲ្យសួរលោកមកមានខោលេអូស្លៀកហ្នឹងអស់ចឹងជារួមមកចង់ឲ្យញាតញោមបានសบายចិត្តបើសិនជាវត្តណាដែលញោមបានចូលរួមហើយមានការរីកចម្រើនយើងគួរតែត្រេកអរសบายចិត្តនាំគ្នាជួយតទៀតឲ្យកាន់តែរីកចម្រើនបន្ថែមទៅទៀតពីព្រោះអីពីព្រោះយើងត្រូវដឹងថាវត្តដែលមានការរៀបចំបានល្អវាអាស្រ័យមេនៅក្នុងវត្តនឹងដែរបើហើយសម្រាប់អាត្មាអាត្មាដូចមានក្តីសង្ឃឹមរឿងចង្ហាន់អីនេះរហូតដល់ញោមខ្លះគាត់ព្រួយបារម្ភចំនួនថាព្រះអង្គវត្តលោកច្រើនអញ្ចឹងតិចអត់ចង្ហាន់ឆាន់ដែរទទួលតិចតិចបានហើយ100អង្គឲ្យបានហើយ200-300អញ្ចឹងយ៉ាដាច់ចង្ហាន់អាត្មាដោយសារយើងមានក្តីសង្ឃឹមថាញោមគាត់មិនបោះបង់យើងចោលទេអ្នកនៅក្រៅប្រទេសក៏ដោយអ្នកក្នុងប្រទេសក៏ដោយគាត់មិនមែនមើលតែនឹងភ្នែកទេគិតគិតដែរអញ្ចឹងអាត្មាប្រាប់គាត់ថាញោម
រឿងវត្តដែលត្រូវមានចង្ហាន់កុំថា2 300អង្គ 1000 អង្គក៏នៅតែមានចង្ហាន់ចឹងតែបើត្រូវអត់វិញកុំថា100អង្គតែ3អង្គរស់អីឆានអត់បានទេមែនឬមែនយ៉ាងចឹងជារួមមកចង់ឲ្យញាតិញោមយល់ថាញាតិញោមអ្នកជួយក៏មើលដែរបើថាជួយទៅរីចម្រើនក៏ចេះជ្រុំជ្រែងជួយទៅហើយចេះទាញທາງហើយយើងចេះបង្កើតពាក្យថាវត្តមានវត្តអ្នកក្រពាក្យនេះអត់ល្អទេយោល្អយើងត្រូវនិយាយថាវត្តណាដែលយើងប្រឹងប្រែងជួយទៅហើយមានការរួងរឿងរីចម្រើនកន្លែងណាដែលមានការដឹកនាំបានល្អយើងក៏នាំគ្នាជ្រុំជ្រែងទៅហើយកន្លែងណាដែលខ្វះខាតក៏យើងជួយដែរទៅយើងកុំប្រកាន់តាមពោះលោកតិចមិនពិបាកប្រមាណទេតែមកស្រាក់នឹងចប់បាត់ដែរហើយលោកច្រើនអស់តែពីក្រុងកលាស់បានគ្រប់នោះមែនទេញោមហ្នឹងហើយនេះគឺជាចំណុចដែលថ្មចង់លើកឡើងខាងវត្តខ្ចាស់ហ្នឹងគឺដែលធ្ងន់មែនទែននោះគឺលើកិច្ចការឆាន់ចប់ឯណោះពីព្រោះឥឡូវនេះសាលាបាលីយើងមានហើយបើសាលាបាលីគាត់ប្រសង់សំរុំអស់ហើយហើយបើថាបរិធានវិញគឺស្មៅអីដូចតាមរិចអញ្ចឹងព្រោះវាស្មៅមានដើមឈើហ្នឹងហើយតិចលឹមព្រោះមិនដូចពីមុនពីដើមវារហោឋានក្តៅលហិញតែឥឡូវតិចលឹមនៅស្រុកខ្មែរវាលស្រែណាញោមឆ្លប់ឃើញហ្នឹងកាលអត់តមានអី10ឆ្នាំមុនអត់តមានអីទេវាលស្រែលិចទឹកអូថាមើលរូបភាពចាស់ចាស់បានកំសត់ខ្លួនហ្នឹងហើយហ្នឹងហើយបាទហើយអញ្ចឹងឥឡូវនេះយើងការកសាងនៅតែព្រះអង្គធំមួយទេហើយនឹងការចិញ្ចឹមប្រសង់តែពីរបុកនឹងទេហើយក្រៅពីនោះគឺយើងបានជាប់ច្រើនប៉ុណ្ណាតាំងពីព្រះវិហារសាលាបាលីកុដប្រសង់បព្វឋានបេតុងអីហ្នឹងគឺថានៅក្នុងវត្តហ្នឹងវាលស្មៅអីដើមឈើដើមផ្កាយអស់ហើយនៅតែផ្លូវថ្មីដែលយើងចូលទៅនឹងថ្មជាវដើមកងោដើមតបែកព្រៃដើមប្រភេទផ្កាណាចង់បានអាធំធំស្រាប់ហ្នឹងរួចទៅដល់ពេលញោមចូលទៅវត្តទំរំទៅដល់វត្តហ្នឹងត្រូវឆ្លងកាប់ផ្កា2-3 ប្រភេទហ្នឹងឲ្យមានអារម្មណ៍ល្អតាំងពីផ្លូវចូលទៅណាហ្នឹងតាកទាញយាមស្រេះញោមស្រីស្រីហ៎ចូលឆិតផ្កាណាតែមកចូលអ្នកណាអ្នកដាក់ស្មៅអីលោកលោកហ្នឹងហើយលោកយើងឲ្យតែមានដុល្លារទិញមកតលាក់តែលោកដាំហើយបងមកក្រេ2ដុល្លារស្មៅដាំខ្លួនឯងបើអញ្ចឹងក្នុងពធរដោយសារលើកពីនេះពីនោះមកក៏ម៉ោងច្រើនដែរម៉ោង4:75ហើយមកចូលរួមធម្មទានខ្លីទេទុកឲ្យព្រះអង្គគ្រូបញ្ចប់ហ្នឹងហើយហើយសង្ឃឹមថាព្រះអង្គគ្រូចៅតកាយើងក៏នឹងគង់ក្នុងភ្នោះនឹងឲ្យបានយូរអង្វែងហ្នឹងហើយមែនទេញោមឃើញអាត្មាកោដែរស្មានអីល្អតើ
បើនៅសក់ញោមចសង្ស័យសក់វែងសក់វែងអត់បានឥឡូវគាត់សឹកស៊ីគ្នាសួរគ្នាទេចឹងបានកោទាំងអស់គ្នាទៅស្អាតញោមអាត្មាដែលកោដែលថាស្កៅឥឡូវនេះណាស្កៅវែងតិចទៅវាស្កៅប្រងពេញក្បាលអស់បើចេះចង់កោបងចង់ឲ្យគេឃើញស្កៅឥឡូវពធទេសនាអាត្មានឹងចង់ឲ្យញាតញោមបានពិចារណាថាអ្វីដែលសល់ញាតញោមពីព្រោះបើរូបកាយនេះ100ឆ្នាំទៀតទៅអស់ហើយណាមែនទេញោម100ឆ្នាំទៀតអស់លេងមកសាលាឆាន់នឹងគ្មានសល់មួយទេមែនឬមែនញាតញោមហ្នឹងហើយហើយបើមាន100ឆ្នាំសល់លើកដៃណាដែលសល់អត់មានទេចឹង100ឆ្នាំទៀតអត់មានពីណាសល់ទេមកមិនមែនតែមកសាលាឆាន់នេះមកពិភពលោកហ្នឹងទាំងមនុស្សនឹងឯងប្រជាជនអាមេរិកកាំងជាង300លាននឹងហើយចិន1000លានឥណ្ឌា1300លានខ្មែរ17លាននឹងងាប់ទាំងអស់100ឆ្នាំទៀតគ្មានសល់អីមួយទេប៉ុន្តែអ្វីដែលសល់ស្អីគេខ្ញុំនឹងសេចក្តីល្អគុណធម៌ហើយសល់នឹងមិនមែនសល់ទៅតាមយើងទៀតមិនមែនសល់នៅតែក្នុងលោកនេះប៉ុណ្្នឹងទេសល់តែស្លាកស្នាមទេលើលោកនេះអាចថាសំណងខ្លះអាយុច្រើន100ឆ្នាំទៅអាចនៅតែសំណងខ្លះក៏ត្រូវបែកត្រូវបាត់បង់ត្រូវបែកធ្លាយអីទៅប៉ុន្តែអ្វីដែលសល់គឺគុណធម៌សេចក្តីល្អដែលទៅជាមួយយើងគ្រប់ពេលគ្រប់វេលាអំពើល្អសេចក្តីល្អហ្នឹងនាំឲ្យយើងទៅកាន់សុគតិភពសុគតិភពមានប្រមាណភពញោមនៅក្នុងកាមសុគតិនោះមានប្រមាណណាមាន7ហ្នឹងឯងមនុស្ស1ហើយឋានសួគ៌6ណាឋានសួគ៌6អីខ្លះចតុមហារាជិកាតាវតង្សាយាមាតុសេតានិមានអរតីបរៈនិមិត្តសាវតីហ្នឹងឯងយើងនិយាយតែក្នុងកាមភពនឹងសិនទៅហ្នឹងឯងរូបភពអរូបភពនឹងក្រែងទៅមិនដល់ព្រោះដូចខ្វល់ច្រើនពេកណែហើយដល់ពេលមួយផ្នែកទៀតមិនមែនតែបុណ្យគុណធម៌ទេដែលទៅជាមួយយើងបើយើងធ្វើបាបកម្មហ្នឹងក៏ទៅជាមួយយើងដែរវាចាត់ចែងបាបកម្មនាំឲ្យទៅកន្លែងណាអបាយភូមិទាំង4អីខ្លះបាយភូមិទាំង4នរកប្រេតអសុរកាយនិងសត្វដេវិឆានហ្នឹងហើយធ្វើបាបកម្មទៅគឺនាំទៅទុគតិគឺដំណើរប្រព្រឹត្តទៅដើម្បីទទួលបាននៅសេចក្តីទុក្ខមានកំណើតនរកប្រេតអសុរកាយនិងសត្វដេវិឆានអញ្ចឹងយើងមើលអ្វីដែលសំខាន់ក្នុងការរស់នៅនេះបើរូបទៅបែកធ្លាយណាខណ្ឌទាំង5យើងមើលណែនៅក្នុងពាក្យសិក្សាបទពិចារណាហ្នឹងថាថ្លាអត់ទឹកគឺអីញោមថ្លាអត់ទឹកញោមថ្លាអត់ទឹកអីគេឆ្លៃតិចគ្នាមែនខ្លាចខុសថ្លាអត់ទឹកគឺសទ្ធានឹងសទ្ធាជ្រះថ្លាហ្នឹងថ្លាតែអត់មានទឹកទេ
ហ្នឹងថ្លាអត់ទឹកគឺសទ្ធាហ្នឹងហើយណាហើយអីទៀតធ្ងន់អត់លីស្អីគេធ្ងន់អត់លីណាធ្ងន់អត់បានលីសែងសោះប៉ិនធ្ងន់អូយធ្ងន់អីគេគឺខណ្ឌ5ណាខណ្ឌ5នេះធ្ងន់ណាស់នឹងមានអីខ្លះខណ្ឌ5រូបប្រខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌហើយខណ្ឌ5ធ្ងន់ណាស់ញោមធ្ងន់ធ្ងន់ណាស់ញោមនឹងនៅក្មេងមិនសូវធ្ងន់ទេដល់ចាស់ទៅកាន់តែធ្ងន់ក្រៅលើអឹសប៉ិនហ្នឹងហើយអាហ្នឹងម្យ៉ាងទៅប៉ិននៅក្នុងន័យរួមមិនមែនអឹសអឹសហ្នឹងទេធ្ងន់ដោយសេចក្តីទុកប៉ិនណាគឺថាណាត់ភិក្ខន្ធាសមាទុក្ខាទុក្ខណានាស្មើដោយខណ្ឌ5នេះអត់មានទេអញ្ចឹងតើកាលណាមានខណ្ឌមានទុក្ខគណាហើយស៊ីអត់មាត់ស្អីគេញោមណែហ្នឹងស៊ីអត់មាត់អីគេម៉ាច់ជរាជហ្នឹងម៉ាច់ជរាជដឹងមាត់ម៉េចហ្នឹងណាហ្នឹងស្ដាច់នៃម៉ាច់ចុហ្នឹងគឺថាស៊ីរហូតអត់មានមាត់ទេប៉ុន្តែទំពាស៊ីយើងគ្រប់ជាតិហ្នឹងទៅស្លាប់ហ្នឹងកំណើតណាក៏ទៅស្លាប់ដែរមនុស្សក្តីទេវតាក្តីហ្នឹងឯងដេរិឆានក្តីគឺទៅស្លាប់ហើយទំពាស៊ីមើលទំពាស៊ីរហូតមកមើលតាំងពីសក់ខ្មៅរហូតដល់សក់សហ្នឹងមកចុះស៊ីទំពាផងស៊ីផងទំពាផងស៊ីផងរហូតចាស់ហ្នឹងហើយហើយដល់ដើរអត់ជើងអីគេញោមដើរអត់ជើងអីគេណាចិត្តហ្នឹងអត់មានជើងទេប៉ុន្តែដើររហូតយកឆ្ងល់ទៀតដើរអត់ជើងអីគេដើរអត់ជើងគឺចិត្តហ្នឹងហើយហ្នឹងហើយហើយដល់ពេលឆេះអត់ភ្លើងអីគេញោមឆេះអត់ភ្លើងគឺទោសៈហ្នឹងហើយងុំក្នុងចិត្តហ្នឹងមើលមិនដឹងទេមើលភ្លើងចង្ក្រានភ្លើងអស់គង់ឃើញផ្សែងឃើញភ្លើងដាតអីចេញខ្លះតែដល់ពេលខឹងនេះពេលខ្លះអត់ឃើញបានណាងុំហ្មងញោមងុំគុំទៀតងុំឲ្យគុំទៀតហ្នឹងហើយហើយដល់ពេលភ្លឺអត់ភ្នែកអីគេញោមភ្លឺអត់ភ្នែកគឺបញ្ញាហ្នឹងនេះក៏ជាបទសិក្សាមួយដែរណាញោមហ្នឹងភ្លឺអត់ភ្នែកគឺបញ្ញាហ្នឹងភ្នែកយើងពេលខ្លះភ្លឺច្បាស់ប៉ុន្តែมันដោយបញ្ញាទេបញ្ញានេះអត់ភ្នែកតែបើមានបញ្ញាក៏ជាការប្រសើរពីព្រោះបញ្ញានេះគឺជាការចាក់ធ្លុះនៅសច្ចធម៌ក្នុងព្រះធម៌ហ្នឹងបានប្ររព្ធចំពោះរូបនន្ទាធេរីញាតិញោមធ្លាប់បានស្ដាប់នៅក្នុងគម្ពីរអបទានឬក៏ធេរីគាថាហើយព្រះសម្មាសម្ពុទ្ធព្រះអង្គបានប្ររព្ធចំពោះនាងរូបនន្ទានាងមានរូបស្អាតញោមស្អាតដូចញាតិញោមអញ្ចឹងស្អាតដូចញាតិញោមកាលនៅពីក្មេងណាញោមចាស់ផុតហើយហួសដលេហើយកានាងរូបនន្ទាដល់ពេលនាងស្អាតហើយបានចូលបួសជាភិក្ខុនីបួសហើយនឹង
ឬតំណឹងថាព្រះពុទ្ធជាម្ចាស់ហ្នឹងព្រះអង្គតែងតែទេសនាតេះដេលរូបនឹងរូបហ្នឹងមិនស្អាតចេះមួយចោះពីរដោយយើងក្លាប់ស្ដាប់ហើយបរិចិនមិទាំងរូបាំងរោគៈនិទ្ធាំងវភាំងគុណាំងភេជតិបោតិសន្តិហោមរណន្តាំងជីវិតាំងព្រះអង្គតែងសម្ដែងថារូបនឹងតែងចាស់ជរាក្រំគ្រាជារបស់ពុកផុយជាសម្បុករូបជារបស់មិនស្អាតចេះមួយចោះពីរទៅនាងនឹងអៀនអៀនអត់ចង់ហ៊ានទៅស្ដាប់ធัวទេថ្ងៃមួយទៅស្ដាប់ប៉ុន្តែមិនបានមកអង្គុយមុខលោកតាមមុខព្រះអង្គសំដែងទេអង្គុយក្រោយគេណោះអូអង្គុយក្រោយគេខ្លាចព្រះអង្គឃើញហើយព្រះអង្គតែដៀលពេលហ្នឹងបានព្រះអង្គពិចារណាទៅឃើញថានាងរូបនន្ទាហ្នឹងមានឧបនិស្ស័យនឹងបានត្រាស់ដឹងមគ្គផលឡើយព្រះអង្គធ្វើនិមិត្តឲ្យអ្នកបកផ្លិតថ្វាយព្រះអង្គនៅក្បែរព្រះអង្គហ្នឹងនឹងឲ្យប្រែប្រួលហ្មងខ្ញុំនឹងឲ្យព្រះអង្គនិមិត្តឲ្យឃើញអ្នកបកផ្លិតហ្នឹងដំបូងស្អាតស្អាតជាងនាងនឹងអង្គុយស្ដាំនឹងទៀតនាងរូបនន្ទាហ្នឹងនឹងឲ្យចូលទៅឯងថាអញស្អាតហើយមានអ្នកស្អាតជាងអញទៀតញោមញោមតែចូលទៅភ្ញាក់បរោយឃើញគេស្អាតជាងរួចទៅក៏អង្គុយមើលលេងមើលព្រះហើយមើលអ្នកអង្គុយបកផ្លិតព្រះអង្គហ្មងហ្នឹងហើយរួចទៅស្រាប់មើលអត់ដាក់ភ្នែកទៅញោមមើលទៅស្រាប់តែរូបដែលអង្គុយបកផ្លិតឲ្យព្រះអង្គថ្វាយឲ្យព្រះអង្គហ្នឹងស្រាប់តែប្រែប្រួលញោមស្រើតស្រើតទៅណាឈប់ក្មេងទៅរៀងចាស់បន្តិចមកតិចតិចនឹងចាប់ដើមសាច់ជ្រីវជ្រួញបន្ទោះដោយអាចរុយហើយស្រាប់អញីញួរមកណាបងឲ្យសក់ក៏ស្កូវថ្មិញក៏រៀងបាក់អស់ទៅទៅអាលំក្រៀងនៅមុខព្រះអង្គនឹងមកបងនាងនឹងតក់ស្លុតសង្វេកការធัวហ្មងញាតិញោមរួចទៅបានព្រះអង្គសំដែងពគាថាថាអដ្ឋៃណាំងមករង្កតាំងមាំងសៈលោហិតលោហិតលេបណាំងឃើញយត្ថជារាជមច្ចុចៈមាននោមខោចៈអោហិតោព្រះអង្គសំដែងថានគរកាយណានគរកាយនេះចងរិតដោយចងរិតដោយសសៃណាបោកដោយសាច់និងឈាមពាសដោយស្បែកផងហ្នឹងហើយឆ្អឹងរូបកាយយើងនេះបើក្នុងកម្ពីធររាប់ដឹងចំនួនកណាត់ណាញោមកណាត់ឆ្អឹងនោះដូចមានបជាថា300កណាត់បើចងរិតដោយសសៃបោកដោយសាច់និងឈាមពាសដោយស្បែកហើយជាទីធ្លាក់ចុះបើហ្នឹងហើយមើលអដ្ឋៃណាំងអ្នកករង្កតាំងមង្សៈលោហិតៈលេបណាំងហ្នឹងហើយហើយខាងក្រោមហ្នឹងយដ្ឋជារាចមច្ចុចៈមាណោមកខោចៈអោហិតោគឺថារូបកាយនេះសរីរៈរាងនេះជាទីប្រជុំចុះនៅជរានិងមរណៈហើយមានការរមិលគុណនិងមានការប្រកាន់ខ្លួនគេណាហ្នឹងហើយអូស្ដាប់ទៅជ្រះថ្លាហ្មងកាន់រូបស្អាតណាធ្វើឲ្យប្រកាន់ច្រើននេះអត់សូវស្អាតមិនសូវប្រកាន់បាននេះស្អាតអញស្អាតជាងគេអញវាក
ខ្ជូតជាងគេនិយាយពីទៅណាមកណាតម្រំតបានផុតពីផ្ទះហ្នឹងឆ្លោះកញ្ចក់ហ្នឹងប្រហែលដងទេហ្នឹងហើយដល់ពេលឃើញគេស្អាតជាងទៅសុំវេកយឺមើលណាជ្រះថ្លារហូតដល់ចុងបញ្ចប់នៃពាក្យថាហ្នឹងពេលព្រះអង្គសំដែងហើយទៅក៏នាងសម្រាប់មគ្គផលត្រាស់ដឹងមគ្គផលនេះជាបទសិក្សាមួយឲ្យយើងដឹងថារូបកាយនេះដោយលោកគ្រូកិមនិតកាត់តែមានប្រសាសន៍ថារូបសល្អរៀងគួរស្រឡាញ់តែចាញ់ល្អចិត្តគំនិតជាមិនយូរប៉ុន្មានរូបជរីឯចិត្តល្អជាមិនចាស់ទេអញ្ចឹងមិនចាស់ហ្នឹងគឺចិត្តល្អហ្នឹងបានដល់គុណធម៌សេចក្តីល្អហ្នឹងគឺនាំយើងឲ្យទទួលបាននូវសេចក្តីសុខទាំងលោកនេះផងទាំងលោកខាងមុខផងហើយទីបំផុតនឹងបានរួចផុតចាកទុក្ខហ្នឹងហើយតែរូបកាយនេះគឺត្រូវកវត្តចោលបោះចោលគ្រប់ជាតិគ្រប់អត្តភាពមិនមែនតែកំណត់មនុស្សទេសំបីកំណត់ជាសត្វដែលរិឆានក៏ត្រូវកវត្តចោលក្នុងហើយដូចជាផ្ទះសំណាក់រូបកាយដូចផ្ទះសំណាក់អញ្ចឹងហើយចិត្តវិញ្ញាណគឺជាអ្នកធ្វើដំណើរជួនកាលមកស្នាក់នៅស្រុកមនុស្សទៅមកកំណើតទៅបួសបានមកជាតិអីចឹងទៅផុតពីជាតិនេះទៅលោកគូនឿនចូលទៅទេវបុត្រអីចឹងទៅយាយតាហ្នឹងទៅតាមនោះទៅទេធីតាហ្នឹងចតនៅនោះទៅអូចុះឡើងចុះឡើងអញ្ចឹងរូបកាយដូចផ្ទះសំណាក់យើងសំចតយើងចតតែមកពេលដែលមកកើតតែប៉ុណ្្នឹងទេឲ្យចិត្តវិញ្ញាណហ្នឹងដូចអ្នកធ្វើដំណើរអញ្ចឹងបើមិនតាន់មានព្រិនពៀនមកប្រកាសទេគឺនៅតែធ្វើដំណើររហូតនៅក្នុងវិលវត្តសង្សារចឹងទេសូមឲ្យយើងទាំងអស់គ្នាចម្រើនដោយគុណធម៌ហើយទីបំផុតសូមឲ្យបានត្រាស់ដឹងនៅគុណធម៌ត្រាស់ដឹងនៅមគ្គផលទាំងអស់គ្នាកុំបីឃ្លៀងឃ្លាតខ្លាចជាបការៈដតីឡើយព្រោះសូមអនុមោទនានឹងឲ្យហើយសូមប្រគេនព្រះអង្គគ្រូវិញហើយថ្មសូមអរគុណសាជាថ្មីចំពោះទឹកចិត្តញាតិញោមប្រុសស្រីញោមណាអញ្ចឹងណាអញ្ចឹងព្រះអង្គគ្រូមុនសិនព្រះអង្គគ្រូថាចាំឲ្យបញ្ចប់ចុងក្រោយព្រោះព្រះអង្គគ្រូមិញថាស្ដាយពីមុនចូលតិចវត្តស្អាតប៉ុណ្ណឹងបើចូលច្រើនដឹងស្អាតប៉ុណ្ណាប៉ុន្តែអាត្មាថាមិនទាន់ហួសពេលទេណាសាធុសាធុណានៅតែពីរោះណាណាដូចថាអញ្ចឹងណាខ្ញីកាន់តែចាស់វាកាន់តែខ្ញីអញ្ចឹងបងណាជួបលោកហើយឆ្នាំ2003ឬក៏2004នៅស្រុកទឹកឈូខេត្តកំពតតែងធាប់ទៅយប់ហ្នឹងញោមកាន់តែចាប់មេក្រូពុបក្មេងៗរត់ឈូមកអើតរោមើលអង្គណាសំដែងថ្មតែមុនលោកមានណាផ្អើលជាផ្អើលឯផងអង្គគ្រូចាប់មេក្រូឡើងផ្អើលទាំងចាស់ទាំងក្មេងមកអើតរោមើលសំលេងអង្គណាព្រោះម៉េចមកស្គាល់លោកចាំលោកតាំងពីនោះមក20ឆ្នាំជាងណាលោកមានឈ្មោះបោះសំលេងក្នុងពិភពគុណជាង20ឆ្នាំតាំងពីថ្មនៅកូននេនតូចទឹកបុះបាទ3ឆ្នាំណាលោកបញ្ជនជាងតិចជាងថ្ម4ឆ្នាំប៉ុន្តែបុះមុនថ្ម3ឆ្នាំបុះសាមណេរប៉ុន្តែដល់ឧបសម្បទាក្រោយវិញណាទៅរៀនទៅអីច្រើនអញ្ចឹងទៅក៏ចាំពេញជាភិក្ខុអីទេ
ណាសរសើរនៅបុគ្គលដែលគួរសរសើរយ៉ាងម៉េចបាទញាតិញោមតាមសំដែងថាម៉េចណាសរសើរនៅបុគ្គលដែលគួរសរសើរទៅខាងឋានសួគ៌ដូចគេលើកយកទៅដាក់អញ្ចឹងណាសរសើរលោកញាតិញោមជ្រះថ្លាណាដល់សរសើរគុណសម្បត្តិសេចក្តីល្អរបស់លោកដែលលោកមានរឿងធម្មតាណាបួស20ជិត30ឆ្នាំលះបង់បឋមអវ័យវ័យកំឡោះដែលពុកឯងញោមស្រីស្រីកំពុងពេញស្រឡាញ់ហើយទ្រាំបានដល់ប៉ុណ្ណឹងណាញាតិញោមណាមិនធម្មតាណាមិនធម្មតាទេបួសបានប៉ុណ្ណេះតែបងគ្រូអត់មានទៅណាទេលោកភ័យខ្លាចថ្មទៅណាលោកវត្តបណ្ណានៃធ្វើអ្នកតាម្ចាស់ភ្នំនឹងមិនមែនពាក្យបង្អាបទេញាតិញោមយល់ថាផ្អាបអត់អញ្ចឹងអត់ទេសូមតន់ទៅផងគេចាប់ទុំដូចជាអ្នកតាម្ចាស់ភ្នំមកន័យថាជាធំដុំមែនទេណាដែលកន្លែងគេគោរពបន់ស្រន់បួងសួងណាណាសិតតែរឿងអស្ចារ្យណាអទី4ហ្នឹងអស្ចារ្យហ្នឹងលោកចូលក្នុងអទី4ហ្នឹង3ខាងដើមមានហែហែហើយក៏គ្រប់គ្រាន់ណាចូលដល់អទី4គឺអស្ចារ្យចាគ្រូអស្ចារ្យបើជាតិយើងបានទៅជាមួយលោកហើយស៊ីឡានគិសនីលោកនាំមើលលោករៀបរាប់គាត់ថាឃើញមៀបដើមឈើមានប្រគៀបហ្នឹងលោកថាកន្លែងហ្នឹងទុកធ្វើតាជូររជក់ឡើងដើមឈើឆ្កែដេញខំគឺថាគេគំនិតអីក៏គំនិតគិតសោកគ្រប់អស់ស្វាស្ងើចសរសើរលោកទីមើលថាមើលស្ដាប់លោកអូដូចគិតមកថាត្រូវធ្វើម៉េចធ្វើម៉េចព្រោះណាលោកថានេះដើមឈើនេះមានប្រគៀបនេះលោកទុកធ្វើរូបតាជូររជក់ឡើងដើមឈើនេះឆ្កែដេញខំដែលនេះព្រះនោះអីលោកប្រាប់សពគ្រប់អាភ្នំនេះធ្វើចេះទីនេះធ្វើចុះនឹងតែគិតមកពីណាប៉ិនដូចតែវ័យផែលផែលគ្នាមកគំនិតលោកគិតសពគ្រប់ឆ្លាតនោះមហាឆ្លាតញាតិញោមឆ្លាតយើងគិតមើលលោកក្មេងជាងយើងហើយលោកល្បីហើយយើងនឹងនៅណាផងហ្នឹងកាលហ្នឹងនៅដើរតាមគូវឿនដើរតាមចាស់បុរាណត្រកត្រកហ្នឹងកាលលោកល្បីហ្នឹងមិននៅទីទេមិនទាន់មានឈ្មោះបោះសម្លេងអីដើរតាមទៅលោកវិញលោកឲ្យសម្ដែងធွာចេះតិចតិចដែរហើយតាមគ្រូធំធំមកវិញលោកល្បីឈ្មោះមានញាតិញោមស្គាល់នៅក្នុងស្រុកខ្មែរនឹងពេញទៅពេញដែរហើយណាតាំងពីតូចបួសប្រយុទ្ធ13ឆ្នាំនៅខាងឡើងទេសនាលោកអាចារ្យជួយលើកទេក្រេខ្លះវាធួដើរអត់រួយពេលប៉ិនពេលប៉ិនអាចារ្យលើកដាក់លើក្រេជេទេសនាតាំងពីមិនទាន់ឡើងក្រេរួយនោះគួរសារអត់ញញអញ្ចឹងប្រអប់ហ៎អត់មែនប្រអប់ទេសារឲ្យវ័យប៉ុណ្ណឹងទៅចិញ្ចឹមប្រសំពី300អង្គលោកគ្រូអគ្គក៏សំដែងថាលោកចាស់រឿងពុទ្ធបរិស័ទជ្រះថ្លាចង្ហាន់ទៅដល់ឲ្យតែយើងប្រឹងប្រែងធ្វើខ្លួនឲ្យល្អអប់រំពុទ្ធបរិស័ទទៅស្អីក៏វាមិនខ្វះដែរយើងដើរទៅសុំគេអូញោមសុំនេះសុំនោះគាត់តែឃើញត្រងផមហ្នឹងរត់អស់ផ្អើលសម័យព្រះមានដែរញាតិញោមណាវិញញាតិញោមច្រាស់ជ្រះថ្លាគាត់តែប្រកាសទៅនោះមកមានដែរតន់មានខលហៅញោមណាមួយទេមានតែញោមញោមខលមកសួរថាកម្មវិធីលោកម្ចាស់គ្រូចាត់សជនមកប្រហែលចាប់ដើមម៉ោង3
ទៅការដាក់ Facebook អញ្ចឹងមកឡើងពេញសាលាបងណាតាំងពីព្រឹកញោមឡើងទីគណៈតកាទៅមកណាមកមិនតិចណាញញោមជិតញូវយ៉កណាគាត់បើកឡានមកជ្រះថ្លាឧបត្ថម្ភចូលបុណ្យជាមួយព្រះអង្គគ្រូរហូតមកសាមុនហ្នឹងតាំងពីកបងអីហ្នឹងធ្លាប់ទៅដល់ផ្ទះញោមទៅឆាន់នៅក្នុងអីមួយលោកគ្រូជុំសវឿននៃឆ្នាំ19 2019មុនទៅនឹង4 5ឆ្នាំមុននឹកឃើញសរសើរនៅគុណរបស់លោកដែលលះបង់ខ្វះអីញាតិញោមធេរៈដែលមានចំណេះដឹងមានសមត្ថភាពមានភាពល្បីល្បាញខ្លាំងជាងព្រះគ្រូឆ្ងាយហ៎និយាយពីទំហំនៃបរិស័ទដែលជ្រះថ្លាប៉ុន្តែលោកអត់លោកអត់ធ្វើចង្កល់លើកទឹកចិត្តលោកចង់ឲ្យលោកធ្វើកន្លែងណាមួយឲ្យធំហ៎ដើម្បីទុកសម្រាប់ជាទីជ្រះថ្លាដល់ពុទ្ធបរិស័ទឲ្យដូចស្រុកថៃវត្តគេកន្លែងខ្លះវត្តកន្លែងរៀនសូត្រមកបែបទៅវត្តខ្លះបែបជំនឿទៅខាងជំនឿនឹងទៅវត្តខ្លះគេរៀបចំទៅជាបែបទេសចរមកញាតិញោមចូលទៅស្អីក៏មានតែក្នុងវត្តហ្នឹងវត្តអង្គគ្រូដំណើរហ្នឹងទៅអញ្ចឹងចូលទៅចង់កាហ្វេប្រេងប្រេងក៏មានចង់កាទៀវក៏មានអូកន្លែងផលិតទឹកសុទ្ធស្អីស្អីលោកត្រៀមរួចអស់ហើយគម្រោងហ្នឹងកំណត់ហ្នឹងវាដោះចេញមកហ្មងញាតិញោមដោះចេញមករៀបចំធំទៅក្នុងព្រៃក្នុងអីឆ្ងាយមែនបើនៅទីទៀតទៅញាតិញោមទៅចង់បានអីក៏មាននៅក្នុងនឹងឲ្យតែមនុស្សទៅទៅស្អីស្អីវាកើតតាមក្រោយញាតិញោមណាឲ្យតែមានកំណត់ណាអាមានធัวមកចំណិចទេសហ្នឹងចង់លើកសើគុណណាអាធ្វើមិនដូចទេប៉ុន្តែសើលោកដែលលះបង់ញាតិញោមលះបង់ហើយខំប្រឹងប្រែងធ្វើកើតស្មារតីឃើញថាការលោកចៅផ្ដើមឈូសឆាយដីដបងនឹងមានអីក្តៅហែងអូយទៅរៀននៅពេញញាតិញោមស្គាល់ជ្រះថ្លាមានកត់សិនជាក់នៅប្រឹងដើរហាលថ្ងៃនឹងឈូសដីឆាយដីនឹងឥឡូវភ្លេចប្រមាណឆ្នាំលោកធ្វើឡើងស្អាតញាតិញោមទៅឃើញសប្បាយចិត្តណាអ្នកខ្លះសង្ងំមើលអញធ្វើអីទៀតទេអាសុខស្រួលប៉ុណ្ណឹងកន្លែងឆាន់បាយក៏ជាស្រួលអីញោមញោមយកមកទៅខ្វល់ខ្វាយអីទៀតសម្រាប់ទៅមិនទេលោកប្រើសមត្ថភាពប្រើចំណេះចំណាញរបស់យើងនឹងខ្លួនឯងនឹងដើម្បីជួយដល់ពុទ្ធសាសនាជួយដល់ប្រសង់តូចតូចថ្មីកំព្រាអីចិញ្ចឹមច្រើនមិនស្រួលទេញោមញោមណាណាចិញ្ចឹមមនុស្សមិនស្រួលដោយដាំដើមឈើទេដាំដើមឈើអត់មានប្របាកអីច្រើនទេថែទាំស្រោចទឹកទឹកទៅមិនទៅបដៅអបរំអីទេអញ្ចឹងមនុស្សយ៉ាងម៉េចញញោមត្រូវបដៅត្រូវអបរំត្រូវមើលថែសពគ្រប់លំបាកណាស់គ្មានអីលំបាកជាងអញ្ចឹងមនុស្សទេចំគោចំក្របីឲ្យស៊ីតែស្មៅផឹកតែទឹកទៅរួយអញ្ចឹងមនុស្សត្រូវអបរំត្រូវព្រៀនត្រូវបដៅទៅទៅជាមនុស្សល្អប្រសងក៏យ៉ាងដែរញញោមណាមកបួសមិនមែនល្អទេណាកូនអ្នកស្រុកដូចគ្នាហ្នឹងបើមិនបង្រៀនមិនអប់រំមិនវឹកហាត់ទេល្អមិនកើតញាតិញោមមានរបៀបមានសណ្ដាប់ធ្នាប់មិនកើតអញ្ចឹងដល់កូនច្រើនអញ្ចឹងទៅចំណាយគំនិតការកើតគូហ្នឹងច្រើនលះបង់ញាតិញោមណាធរហ្នឹងក៏ធរផងគ្រូដែរមកស្ដាប់ពីលោក
ឲ្យឧបាទដល់ប្រសង្ឃហើយសិស្សក្មេងៗពាក់អាវខៀវហ្នឹងក្រុមអីគេទៅនៅក្រុមយុវជនយើងពីនិយុកធរ6ប្រការនិយុហ្នឹងបានន័យថាម៉េចញាតិញោមប្រធានអ្នកដឹកនាំអ្នកគ្រប់គ្រងអ្នកដតីនិយុសាលានិយុរដ្ឋមន្ត្រីអ្នកគ្រប់គ្រងអ្នកដឹកនាំអ្នកដតីហ្នឹងត្រូវមានធម៌6ប្រការអីខ្លះញោមណាទី1គឺខមាខមាហ្នឹងបានន័យថាម៉េចគឺជាអ្នកអត់ធន់ដឹកនាំគេអត់ធន់ហ្នឹងញាតិញោមណាវាលំបាកលំបិនវាមិនស្រួលណាត្រូវអត់ធន់សពគ្រប់បែបយ៉ាងណាទី1ហ្នឹងគឺខមាអត់ធន់ទី2គឺជាកិរិយាភ្ញាក់រលឹករឿយរឿយលោកគ្រូថាធ្វើមេដឹកនាំគេមិនសឹកដេកម៉ោង8មិនទាន់ងើបកើតទេញាតិញោមអត់ទេត្រូវធ្វើជាគំរូដល់គេមើលកូនមើលចៅណារៀនណាមិនរៀនណាធ្វើការងារមិនធ្វើធ្វើជាគំរូដល់គេភ្ញាក់រលឹកភ្ញាក់រលឹករឿយលើមនុស្សយើងតើមានការភ្ញាក់រលឹកពីខ្លួនឯងបើចាំគេរុញគេទឿនមានណាគេទៅរុញទឿនយើងរងងាយទេញាតិញោមណាម៉ែឪអានឹងចេះទៅបដៅចេះថាប៉ុន្តែត្រឹមអ្នកដតីត្រឹមតែមិត្តភក្តិអីបើយើងមិនដាស់ទឿនមិនក្រើនរំលឹកភ្ញាក់រលឹកខ្លួនឯងទេគេប្រាប់តែម្ដងពីរដងយើងតាមហ្នឹងទៅមិនមែនជាស្អីនឹងគ្នាទេប្រាប់គេញឹកពេកណោះគេខឹងហ្នឹងញាតិញោមណាទី2ទី3គឺឧទ្ឋានៈឧទ្ឋានៈឧទ្ឋានសម្បទាហ្នឹងបានន័យថាម៉េចព្យាយាមណាព្យាយាមប្រឹងប្រែងណាទី1គឺអត់ធន់ទី2ភ្ញាក់រលឹកទី3ព្យាយាមធ្វើមេគេត្រូវព្យាយាមជាងគេបើមិនព្យាយាមជាងគេត្រូវដឹកនាំគេមិនកើតញាតិញោមណាណាពុកម្ដាយម៉ែឪខ្ជិលអត់ធ្វើអីសោះទៅបដៅកូនទូមានកូនមិនកើតញាតិញោមត្រូវព្យាយាមហើយទី4សង្ឃវិភាគៈចែករំលែកមេដឹកនាំចែករំលែកចែករំលែកទាំងការងារចែករំលែកទាំងរបស់របរលាភសក្ការៈអាឡោឡោមកគិតទៅពីឯងឆ្ងាញ់ឆ្ងាញ់គិតទៅពីឯងលោកថាអាបនខ្វោចឯងសង្កទានបច្ច័យ4ទៀតញាតញោមឧបថាមានមានអញអញ្ចឹងឯងញាតញោមអត់មានបែងចែកអីអញ្ចឹងមិនបាច់អីទេណាមើលទៅតុកតាអឹកអីទៅដឹងណាដល់កបីដេញវត្តអាកូនសិស្សឡើងចុងឈើអស់តារត់ទៅឯងទៅអានឹងអត់បែងចែកក្លាប់ផែនដីហើយសល់អីទៀតញាតញោមណាបានត្រីអាំងមួយមកឆាតអស់មកគេអាកូនសិស្សអង្គុយមើលទៅទៅក្លាប់ក្លាប់ក្លាប់ធីងទៅកបីដេញវត្តរត់ចោលគ្រូលេជួយបណ្ដោយហ្នឹងតើទៅចែករំលែកចែករំលែកកិច្ចការងារសពគ្រប់បែបយ៉ាងលោកចែករំលែកឲ្យកូនចៅនៅក្នុងអ្នកនេះធ្វើនេះអ្នកនេះធ្វើនោះចែកជាក្រុមចែកជាអីទូត្រាមើលលោកតូចតូចនឹងរៀនមិនរៀនឈឺស្កាត់អីសម្បីលោកមកមួយខែកន្លះការងារវត្តនៅដំណើរការជាងនៅដំណើរការប៉ុន្តែខលរៀនការរហូតញាតញោមដឹងថាអូលោកចាស់អស្ចារ្យណា
បានមុនដើរគ្រប់កន្លែងគ្រប់ស្ទេតប៉ុន្តែមួយថ្ងៃមួយថ្ងៃស្ដាប់ទៅទូរស័ព្ទអា Messenger លោកផ្ញើមកលោកម្ចាស់ចេះលោកគ្រូចុះមកជួបយើងមានងាយបានសឹងទេស្ដាប់កូនចៅរាយការណារបាយការមកពីស្រុកខ្មែរខាងឈៀងនឹងវិញចេះកូនសិស្សនឹងវិញចុះលោកវិញចេះខ្វះនេះខ្វះនោះរាយការរហូតបងថ្ងៃទី5ណាតេជាតេជាបានន័យថាម៉េចតេជាគឺអនុតសោណាអនុតសោចង់ភ្លេចញាតិខ្ញុំណាហើយធ្វើមេគេកូនចៅធ្វើខុសយកខុសជើងយកជើងខុសដៃយកដៃបានទេញាតិខ្ញុំអត់ទេធ្វើម៉ែឪគេចិញ្ចឹមកូនចៅឲ្យសេចក្តីស្រឡាញ់ដោយក្តីអនុតសោហើយទី6ហ្នឹងរឹតតែសំខាន់ទៀតណាណាអ៊ីខាណាអ៊ីខាណាហ្នឹងដូចជាឧបេខាអញ្ចឹងបានន័យថាចូលទៅសម្លឹងរំពេមើលកូនចៅហ្នឹងខុសឬត្រូវធ្វើមេគេអត់មានតែជាសបានទេញាតិញោមណាអាណាវាបកកែអែបអោវាអត់ធ្វើការទេព្រោះវាបកកែអែបអោមកទូពុតអានេះចេះអានោះចុះហើយយើងចិត្តតែខឹងច្រឡោតាមគេមិនកើញាតិញោមណាសូវសង្កេតពីនិតណាអ្នកនេះវាមិនអានោះវាមិននៅក្នុងកលែងការងារខ្លះវាបកកែតែអែបអោយកមុខយកមាត់ស្ថានភាពនេះអត់ធ្វើទេហើយយើងមេអត់ដឹងមនុស្សដែលល្អល្អមានសមត្ថភាពរត់ចោលអស់នៅសល់តែពួកអែបអោលើកជើងហ្នឹងតិចទៀតទៅការងារហ្នឹងអាលាយហ៎ដួលអាលុំហ៎អត់ចម្រើននេះអញ្ចឹងណាអង្គគ្រូលោកចេះធរហ្នឹងមកអញ្ចឹងបានវត្តលោករីចម្រើនហ្នឹងចាំប្រសងកូនចៅមានសមត្ថភាពមានជំនាញណាកន្លែងណាយកមកប្រើប្រសងអង្គខ្លះលោកមានចំណេះជំនាញមានសមត្ថភាពធ្លាប់ឃើញមិននិយាយថាអ្នកណាទេបើណែកាលណាដែលអ្នកគ្រប់គ្រងជាគ្រូចាត់តិការជាមេក្នុងស្ថាប័នមួយអត់ចេះហើយជាមនុស្សល្ងង់ហើយមានអ្នកចេះមានសមត្ថភាពមកនៅអត់សុខទេញាតិញោមអត់ងាយមានមនុស្សណាបើកឱកាសឲ្យអ្នកដតីនឹងមកចាត់ចែងជិច្ចការងារឲ្យប្រសើរទេចង់ឲ្យគេនៅក្រោមហើយបិទគេអត់ឲ្យធ្វើអីទេសូមឲ្យសម្ដែងធွာធ្វើអីនេះក៏មិនងាយឲ្យឱកាសអ្នកដតីដែរហេតុអីខ្ញុំចង់ឲ្យគេគ្រាន់បើជាងខ្លួនហ្នឹងឯងនោះល្ងងចឹងខ្លាចគេគ្រាន់បើជាងខ្លួនខ្លួនឯងមិនចេះហើយគឺបិទអ្នកដតីរអរឿងគេនៅជាមួយមិនកើតទេញាតិញោមចំណែនសពគ្រប់បែបយ៉ាងលោកនឹងចេះតិចរហូតកាលមុនឮថាពីសម័យព្រះទៅយកកញ្ចក់ទៅគូសជួងអីអាត្មាឃើញជាក់ស្ដែងស្រុកអីខាងអាត្មាអញ្ចឹងដល់លោកក្មេងជាងល្បីល្បាញញាតិញោមស្គាល់តាំងពីភ្នំពេញណានៃមករហូតដល់ញាតិញោមមកពេញទឹកពេញដីពេញវត្តអីធ្វើកម្មវិធីធំៗអីមកពីឆ្ងាយដោយសារលោកចេះមានតំណាក់ទំនងមួយញាតិញោមផងលោកសំដែងធัวគ្រប់កន្លែងផងទៅដល់ហើយបុណ្យទានចូលឆ្នាំជុំអីគេមករោលោកច្រើនពេកចាតកាយកសោទៅចាក់គាត់លោកហ្មងអត់ឲ្យញាតិញោមចូលយីដល់ប៉ុណ្ណឹងញាតិញោមធัวចំណែងឈ្នានេះនឹងដល់ប៉ុណ្ណឹងញ៉ាំស្របទៅលើសម័យព្រះប៉ុន្តែដល់សម័យនេះមានចឹងពេញទឹកពេញដីកាលណាតែអត់ធัวអត់គុណធัวនឹងគឺអត់បានទេប្រើមនុស្សឲ្យ
ចឹងបានសរសើរនៅបុគ្គលដែលគួរសរសើរហ្នឹងបានព្រះអង្គគ្រូមកសើរព្រោះលោកមានគុណគួរឲ្យសរសើរមែនមកសើរលោកតាំងពីយូរហើយណាព្រោះយើងណាព្រោះប្រហែលប្រហែលគ្នាវ័យប្រហែលប្រហែលគ្នាលោកល្បីតាំងពី20ឆ្នាំមុនណាហើយអាត្មាមិនដឹងនៅណាណីសរសើរលោកមែនតាណាទេសនាឡើងពីរស់សំឡេងទៅអក្យបណ្ឌិតចឹងណាបើតាធ្វើស្ដាប់មេក្រូអត់ដឹងទេអត់ដឹងថាសំឡេងលោកទេមកនិយាយមែនតាញញោមមកចាំស្គាល់លោកច្បាស់តាំងពីថ្ងៃនោះមកណាណាស្គាល់ច្បាស់តាំងពីជួបនៅខេត្តកពតណាខាងស្រុកណាទឹកឈូខេត្តកពតហ្នឹងណាស្គាល់អង្គគ្រូតាំងពីនោះមកហើយក៏បានជួបគ្នាម្ដងម្កាលរឿយៗទៅហើយលោកទៅនៅភ្នំពេញអញ្ចឹងទៅរដូវបុណ្យកឋិនបុណ្យអីអញ្ចឹងទៅជួបគ្នាម្ដងអីអញ្ចឹងទៅហើយក៏លោកទៅរៀននៅស្រីលង្ការៀនអីនៅទៅហើយឥឡូវក៏នឹងបានជួបគ្នាមួយឆ្នាំម្ដងដែរនៅអាមេរិកហ្នឹងណាមុនមកចុះអត់អីទេកណាមិនក៏នៅលោកគ្រូអាចារ្យហ្នឹងដែរនៅលើក្រេក៏នៅកន្លែងជើងក្រេដែរលោកភ័យខ្លាចនៅកន្លែងជើងក្រេអានេះកន្លែងលោកគ្រូវឿនតាកន្លែងនេះដល់ក៏ដោះអីដោះតែស្បង់ទៅនៅក្រំនៅកន្លែងជើងក្រេភាសាមួយបងទឹងស៊ើគាត់ថាអញ្ចឹងដែរឮសំឡេងស្មូតហ្នឹងសំឡេងគ្រូវឿនរាល់ដងឮសំឡេងនៅលើក្រេដល់ឮសំឡេងមកថ្ងៃនេះនៅកន្លែងជើងក្រេគាត់និយាយទៅក្នុងនេះសើចវាចឹងមែនហ្នឹងញាតិញោមណាណាសរសើរនៅបកុលហើយគួរសរសើរគឺឡើងឋានសួគ៌ដូចជាលើកយកទៅដាក់ហេតុអីបានអញ្ចឹងញាតិញោមពួកលោកមានគុណធម៌ណាសរសើរទៅញាតិញោមជ្រះថ្លាធ្វើបន់បំពេញកុសលទៅញាតិញោមជ្រះថ្លាយូរវែងណាកលែងនឹងទឹកដីនឹងងាយបាត់បង់ទៅណាទេណាបានជាដើមជាហេតុប៉ុណ្ណេះហើយញាតិញោមធ្វើដំណើរកាត់តាមនឹងទៅគឺជ្រះថ្លាចូលកលែងនឹងចូលទៅទៅសៀមរាបទៅក៏ចូលលេងនឹងតិចទៅអានឹងវារៀងឆ្ងាយទៅបើថានៅក្បែរជិតផ្លូវទៀតនោះមិនបាច់ទេឆ្ងាយ17គីឡូហើយញាតិញោមអត់មានរំលងទេគឺកាត់ទៅទៅដល់លឹះនឹងណាសំថា7គីឡូ70គីឡូក៏ទៅដែរទៅពីអាមេរិកដល់សុកខ្មែររឿងអីមិនទៅញាតិញោមណាហ្នឹងហើយមិញលើកដៃសួរអ្នកណាលោកទៅខ្លះស្មើរាប់មើលផែ5នេះណាញោមក៏ធ្លាប់ទៅដែរណាញោមរតនៈញោមសឹកអីក៏អត់លើកដៃក៏ធ្លាប់ទៅតើមើលលើកសាទៀតមើលញោមលើកទាំងអស់គ្នាមើលញោមណាធ្លាប់ទៅខាងនោះ3 4បាន4 10នាក់ទេតើនៅសល់ច្រើនទៀតអត់ទាន់ទៅព្រោះណាអាត្មាជ្រះថ្លាសុបាយចិត្តជាងគេវត្តថ្មីហ៎បងវត្តថ្មីមានព្រៃឈើអីអីហ្នឹងណាណាដើមឈើល្អល្អស្អាតណាព្រោះវត្តធ្វើពីកុដពីថ្មពីស៊ីម៉ង់អីឲ្យតែមានលុយទៅធ្វើកើតទៅប៉ុន្តែទឹកដីនោះមានភ្នំមានអីងាយណាស់ទៅចាក់ធ្វើភ្នំកើតទេញាតិញោមណាធ្វើភ្នំធ្វើល្អាងអីធ្វើកើតទេមានព្រៃឈើណាដីរោដល់ជាង1000ហិកតា1300ហិកតាហើយទាំងអស់ហ្នឹង1300ហិកតាធំហ្នឹងញាតិញោមណាណាល្វឹងល្វើយណាដីសម្រាប់វត្តគេកាត់ឲ្យវត្តជាផ្ដាច់មកវត្តហ្នឹង100ហិកតាហើយប៉ុន្តែទាំងអស់ហ្នឹងគេអភិរក្សណាឲ្យ
ណានៅជុំវិញវត្តនឹងហើយធ្វើវត្តចំកណ្ដាលអញ្ចឹងទៅដីនឹងព្រៃឈើនឹងគង់ណាវងគ្រូរៀបរាប់ក៏ឃើញប្រគៀបឈើនឹងលោកថាធ្វើតាទូជក់ធ្វើនេះធ្វើនោះច្រើនណាស់អាត្មារៀបរាប់អស់ទេប៉ុន្តែចាំគាត់ថាចេះនឹកឃើញក៏ឃើញប្រគៀបដើមឈើមានប្រគៀបតំណងលោកថាទៅធ្វើតាជូរជក់កន្លែងហ្នឹងអេកណិតនឹងគិតយ៉ាងម៉េចមានយល់ណាអាត្មាមិនដែលគិតដល់ហ្នឹងថាសឹងលោកមានសមុខខខខគ្រូវឿនថតឲ្យស្ដាប់ណាស្គមអត់ចេះសមុខមែនទេសមុខដោយអាគេត្បាល់អាគ្រូត្បាល់ខៃជាងក្រក្រមិនដែលទៅគិតអីចឹងខ្ញុំមិនដែលមានគំនិតថាធ្វើសក្រិចវត្តកសាងវត្តអីធ្វើនេះមានស្អីកសាងលើសុវិឆ័យណាខូចហ៊ីតខូចបន្ទប់ទឹកខូចអីអីញោមមលខូចសោអីខលទៅហៅគាត់ទៅគាត់ទៅផ្ទះគាត់មកធ្វើឲ្យដែរអូញោមហ៊ីតអត់ដើរទេសិនជាអត់ដើរទេគាត់មកមើលឲ្យមានទៅបានទៅគិតគ្រប់គ្រងអីចំអ្នកណាអីអត់ទេណាអត់បានគិតដូចព្រះអង្គគ្រូអញ្ចឹងទេអញ្ចឹងបានវាអត់សូវបែកបញ្ញាដូចលោកមកញាតិញោមណាតើមានកូនសិស្សសឹមសង50អង្គ100អង្គទៅផែជិះគិតដែរអាត្មាសរសើរមែនទេបងសរសើរមិនងាយនឹងធ្វើកើតលះបង់បានទេណាតលតែញាតិញោមតាមដានសកម្មភាពរបស់ព្រះអង្គគ្រូបានរឹងរឹតតែជ្រះថ្លាហើយផ្លូវហ្នឹងស្រឡាញ់មែនទែនលោកមកសាមុនថ្មមិនធ្លាប់ថាគួរតែដាំដើមផ្កាដើមឈើណាញាតិញោមណាដើមត្បែកព្រៃទៅដើមកង្កោបទៅត្បែកព្រៃនិងកង្កោបក្នុងខែ4ឬខែ5អាហ្នឹងពុំពេញស្អាតហើយចេញផ្កាញាតិញោមណាចេញផ្កាហើយ7គីឡូដាំ7មុខទៅបានណាដាក់ឲ្យដើមថ្នោត1គីឡូដីទៅស្អមសងខាងផ្លូវហ្នឹងដើមកង្កោប1គីឡូដីទៅដើមត្បែកព្រៃ1គីឡូដីទៅដើមសាគូរ៉ា1គីឡូដីទៅណាដាក់ប្រមាណម៉ែត្រ1ដើមថ្នោតល្អដាក់5ម៉ែត្រ1ល្អណាដើមឈើណាដាំអាច8ម៉ែត្រ1 10ម៉ែត្រ1ក៏បានដែរព្រោះដើមថ្នោតដាក់5ម៉ែត្រ1 5ម៉ែត្រ1ណាទិញអាធំធំអេដាំងាយដាំអាទូចងាយស្អាតទេញោមมันងាយស្អាតទេធ្វើវាងាយធំដាំតូចតូចវាពិបាកថែកងាយកងងណាដើមឈើបើយើងទិញអាធំប៉ិនកភួនឈើប៉ិនកផ្លូវអីឡើងទៅមកដើម50ឬ70ឬក៏100ឡើងទៅនឹងដាក់ទៅស្អាតហ្មងមិនយ៉ាងញញឹមណាចង់ស្អាតតាន់ចិត្ត100ដុល្លារមានទៅពិបាកអីម្នាក់ម្ដងម្នាក់ម្ដងទៅណាមកហូតទៅដាក់នេះតិចនោះតិចដល់ណានេះគ្មានអ្នកថែទេព្រះអង្គគ្រូលោកមានក្រុមការងារខាងធម្មទានផ្សេងក្រុមការងារអ្នកអីស្អីដាំតាំងពីជួយសុគ្រីធ្វើម៉ែឲ្យគេញាតិញោមកូន300អ្នកជាងគិតមើលបើមិនដាំតកួនដាំជីដាំសុគ្រីទេគាត់នៅទិញជីសុគ្រីហ្នឹងក្រខ្លួនហើយលោកដាំរោដល់អ្នកស្រុកទៅសុំទិញគុលក្រីលោកលោកនិយាយប្រាប់ស្មារតីដាំច្រើនទៅសល់លក់បាន1គីឡូជាង1000ណាបានជួយចង្ហាន់កែរអាត្មាជួយចិត្តកសិកម្មវិញនៅចាច់លោកឯងជួយចិត្តដាំជួយចិត្តដើមឈើជួយចិត្តអីចឹងអញ្ចឹងបានស្រឡាញ់វត្តក្នុងព្រៃនឹងជាងពួកខូចដើមឈើនឹងស្អាតហ្មងហើយគម្រោងរបស់លោកនោះចង់ទិញតាំងពីតម្រៃឡើងថាតាទិញតម្រៃមានគោមានក្បីមានសេះមានឆ្លុះសត្វអីដែលស្លូតស្លូតខ្ញុំហ៊ុនគាត់ថាទិញអីទិញទៅកុំឲ្យទិញខ្លាខ្ញុំមកដាក់បើឡើយមិនទាន់មានខ្លាឬមានពស់ថ្លាន់ពស់ថ្លាន់បានទេញាតិញោមណាព
ូស្លាន់តែប៉ិនក៏ផ្លូវអីលេបយើងរួចណាយប់ឡើងដេកគាត់មិនមមនឹងរត់យើងមានណាជួយទេណាអញ្ចឹងណាចំសាប់ស្លូតស្លូតមានឆ្លុះមានសោមគោព្រៃមានគោមានសេះអីទៅទិញគេមកគូពីគូសដាក់ទៅយូរយូរទៅកើតកូនពេញព្រៃហ្នឹងធ្វើកវ៉ាត់ធ្វើលបងអីការពារទៅដី1000ហតាជាងហ្នឹងញោមណាទៅថ្ងៃក្រោយសុបាយជ្រះថ្លាហើយដើមឈើហ្នឹងធំធំល្អហើយឥឡូវហ្នឹងណាដើមផ្លាស់ប៉ិនផ្លូវដើមផ្លាស់ប៉ិនសសរដើមផ្លាស់មកអោប4 10ឆ្នាំទៀតរឹងរឹតតែស្អាតលើសនឹងមានផ្លូវពុទ្ធផ្លូវពធផ្លូវប្រសង់មានកុដមានអីស្អាតទៅញាតញោមទៅគិតតែពីជ្រះថ្លាសុបាយទៅហើយលោកអង្គគ្រូអនាគតទៅទៅជាអ្នកតាម្ចាស់ភ្នំនៅនឹងហើយនៅវត្តខ្ចាស់លោកទុកឲ្យកូនសិស្សកូនចៅគ្រប់ក្រងលោកឆ្លាញ់ព្រៃក្នុងជាងដែរនឹងស្ងប់ស្ងាត់ដល់ពេលចាស់ទៅញាតញោមទៅរកកន្លែងស្ងាត់ហើយណាព្រោះកាលពីក្មេងចង់ល្បីចង់ល្បាញចង់ឲ្យគេស្គាល់ក្នុងពិភពគុណណាដល់ចាស់ទៅដកខ្លួនទៅនៅក្នុងព្រៃស្ងាត់អូរកសេចក្តីសុខគួយឆាន់តែមើលព្រៃមើលភ្នំមើលឆ្លុះមើលជ្រុះព្រៃទៅអាជ្រះថ្លាណាសរសើរគុណអង្គគ្រូហើយលើកទឹកចិត្តឲ្យញាតិញោមជ្រះថ្លាគ្រប់គ្រងបន្តឲ្យបានកន្លែងនឹងមួយជាគំរូញាតិញោមណាមើលស្រុកថៃវត្តគេធំធំស្អាតណាស់រោដល់វត្តខ្លះយើងចង់ចូលមើលទិញសបុត្របងលុយញាតិញោមស្រុកថៃណាវត្តគេធ្វើស្អាតស្អាតព្រោះស្រុកគេអ្នកមានគេមានលុយច្រើនស្អីក៏មានដែរហើយយើងអត់តន់មានដូចគេទេមិនដែរបានវត្តព្រះអង្គគ្រូមួយជាគំរូចាប់ដើមម្ដងម្ដងហើយធ្វើសួនច្បារដាំដើមឈើអីចឹងទៅស្អាតក៏ញាតិញោមណាខ្វល់ខ្វាយចិត្តអីក៏ទៅអើទៅមើលចឹងសប្បាយចិត្តដែរធរកណាតែប៉ុណ្្នឹងឯងណាព្រោះមួយហ្នឹងគឺចង់សរសើរនឹងឃើញធរហ្នឹងស្ដាប់ពីលោកតាណានៅក្នុងញាតិញោមចង់ចេះសើញមើលក្នុងសម្ដេចសង្ឃជួនណាតណានាយកធរហ្នឹងមាន6ប្រការហ្នឹងចង់បានទាំងបល័យទាំងប្រែថាម៉េចហ្នឹងសើញក្នុងវចនានុក្រមទៅមានណានាយកធរ6ប្រការហ្នឹងក៏លោកធ្វើការទៅចង់គ្រប់គ្រងកូនចៅឲ្យល្អឲ្យគេស្រឡាញ់អីមើលតាមធរហ្នឹងទៅមិនគេធ្វើខុសស្ដីឲ្យអ្នកខ្លះខុសត្រូវអីអត់ចេះនិយាយទេញាតិញោមអាវប់ឡើងតម្លើងខ្សែកចង់តែស្ដីឲ្យហ្មងណានឹងមិនមែនជានាយកអ្នកដឹកនាំអ្នកគ្រប់គ្រងគេទេណាធ្វើដូចជាច្វាយនាយត្រួតត្រាហ្មងចេញមកគឺស្ដីឲ្យហ្មងដល់យើងចូលចិត្តគេស្ដីឲ្យឯងញាតិញោមអត់ទេយើងមិនចូលចិត្តឲ្យគេស្ដីឲ្យព្រោះយើងស្ដីឲ្យគេគេចូលចិត្តយើងឯងអត់ទេគេស្អប់យើងគេគុំយើងយើងអាចដឹងខ្លួនទេអាចូលចិត្តស្ដីឲ្យគេហ្នឹងគេស្អប់យើងអញ្ចឹងត្រូវមានគុណធម៌ណាមានការអាណិតអសូរស្រឡាញ់ដូចកូនដូចចៅហើយគេមករៀបការមកទូពុតអីគុំតន់ជឿសង្កេតមើលសិនពិចារណាមើលសិនទៅវាអញ្ចឹងអត់បើយើងអត់បានពិចារណាគេមកប្រាប់ថាកូនហ្នឹងចេះមិនតន់មកពិចារណាផងកូនមកវាយកូនបានអូយកូនអញអត់ខុសសោះណាស្ដាយក្រោយញាតិញោមណាធ្លាប់អ្នកខ្លះអញ្ចឹងឯងគេមកទូពុតណាអាពាកទូពុតហ្នឹងក្តៅលើសភ្លើងទៀតញាតិញោមឆេះពងមកវាហត់ផងណានៃមកទូពុតអូយកូនឯងវាចេះចុះស្មាធ្លាប់ថាធ្លាប់ត្រូវញោមថាវាយដោយសារពាកចាក់ខ្លះទូពុតណាអាយើងអត់ដឹងរឿងផងគេមកទូពុតត្រូវពាត់ញោមចាំពាកហ្នឹងអញ្ចឹងញោមក៏ថាអាពាកអុចអាលនេះខ្លាំងណា
មិនតាន់មកពីហត់មកពីអីគេមកទូពុតកូនណៃចេះចេះអាមិនតាន់បានសួរកូនវាមិនខ្មិចផងកូនមកចិត្តណូម៉ែមកហើយទៅចិត្តចាប់ដៃជាប់ដាក់ឯងផាច់ផាច់ផាច់លោទៅណារួចខ្ញុំជាប់ដៃហើយអញ្ចឹងត្រូវណាមានអិក្ខណានឹងដោយជាបញ្ញាអញ្ចឹងមើលត្រួតត្រាកូនចៅអញ្ចឹងបីបាច់ថែរក្សាធម៌នឹងធម៌ព្រះអង្គគ្រូបាទប្រកាសសំដែងសរសើរគុណរបស់លោកអត់មានទៅណាទៀតទេញាតិញោមវត្តបណ្ណានៃកិត្តិយសគេឈ្មោះល្បីស្រុកអាមេរិកនេះញាតិញោមជ្រះថ្លានិមន្តរត់ទៅពេលទៅអត់បានមកនឹងហើយរត់ទៅណាទៀតញាតិញោមចង់ទៅអង្គុយជើងក្រេធ្វើអីទៀតលើក្រេនឹងគេឲ្យគង់ណាស់ស្រួលហើយណាណាទុកអាត្មានេះអង្គុយជើងក្រេគេផងគ្រូវិញអនុមោទនាណងៃសាធុខ្លាំងតិចបងញោមណងៃអរគុណណងៃចេះតែប្រាប់ថាកុំទៅណាកុំទៅណាបងអ្នកប្រាប់នឹងដឹងម៉េចទេដោយលោកលោកគ្រូលោកគ្រូឈុំសាវឿនកាលនៅលោកចឹងដែរថាព្រះអង្គអើយកុំទៅណាតើទៅចំណង3ប្រការជាប់ហើយហ្នឹងហើយឥឡូវសួរចំណង3ប្រការថាភ្លេចអស់ហើយញោមដែរលឺចំណង5ប្រការចំណង3ប្រការញោមចេះណាចំណង3ប្រការចំណង5ប្រការញោមញោមចំណង3ប្រការនឹងទី1ចំណងដៃភរិយាហត្ថេបងភរិយានឹងចាត់ទុកថាជាចំណងដៃឥឡូវជាប់ហើយនឹងដៃជាប់បានហ្នឹងហើយទី2បតតគីវេបតតនឹងកូនគីវេនក៏កចំណងក៏កក្រឹបជាប់ណាស់មានកូនណាស់អូជាប់ទៀតបាទនៅចំណងមួយទៀតញោមធនៈបាទេគឺចំណងជើងទ្រពញោមស្វែងរត់ទ្រពឥឡូវមករត់ឡានតាក់ស៊ីទៅឬក៏ការងារផ្សេងផ្សេងបងអញ្ចឹងចំណង3ញោមឮតែអាចារ្យឮតែលោកទេសនាតិចអត់ចាំទី1ចំណងដៃគឺបានដល់ភរិយាឬក៏ស្វាមីបងភរិយាហត្ថេហត្ថេនឹងដៃបតៈគិវេកកកកបានដល់កូនបតៈនឹងកូនធនៈបាទេធនៈនឹងត្រពបាទេនឹងជើងធនៈបាទេជើងអញ្ចឹងចំណងជើងចំណងជើងគឺស្វែងរកត្រពអញ្ចឹងដល់ពេលសឹកទៅពេញបឹបហ្មងចំណង3អូបើនៅលោកអត់អីទេដោយលោកគូមន់នឿននឹងតទេហ្មងដៃក៏អត់អត់ជាប់ទេឆ្លាស់ល្វឹងទៅណាក៏បានដែរនេះទូរស័ព្ទទទួលរាល់ថ្ងៃពីស្រុកខ្មែរមកអាឡូបងអ
ទៅចឹងជាប់ហ្នឹងជាប់ហើយបតកិវេនកូនជួនកាលខ្លាចប្តីអត់ស្ដាប់យកកូនមកនិយាយអើអូននិយាយមួយប៉ែឯងតិចមកតើពេលលោកគ្រូមកនឿនអត់ទាំងអស់ញោមកែណាហ្នឹងហើយស្រួលខ្លួនហើយហើយមិនចង់ជាប់មើលហើយទៅហើយដល់ពេលចំណង5ញោមញោមរាប់មកវិញឥឡូវមិញ3យើងដឹង5អីគេណាអត់ទេញោមដល់ពេល5គេគិតពីដៃវិញដៃមានប៉ុន្មានមាន2គេណាដៃគេរាប់2វិញដៃ2ជើង2កក1តើជា5តាពេលនៃតែ1ទេវានៅក្នុង3ហ្នឹងដែរបែរគឺគិតពីដៃ2ជើង2កក1ទៅជាចំណង5បកាជាប់ដូចគ្នាហ្នឹងបងចាប់ដូចគ្នាអញ្ចឹងអរគុណណាស់ដែលបានអរគុណដែលបានរៀបរាប់សរសើរមកក្រេនេះគឺសរសើររហូតអាបើលើសឈាមដឹងហ្នឹងហើយដឹងស្ទ្រូបណ្ដោយមកក្រេនោះគឺសរសើរតែក៏ល្អដែរដូចធ្វើឲ្យអ្នកផ្សេងផ្សេងឬក៏អ្នកដែលកំពុងធ្វើរឿងហ្នឹងលោកដូចថាសប្បាយចិត្តនឹងធ្វើបន្តអីទៅទៀតជាការលើកទឹកចិត្តមួយសំខាន់ដែរពីព្រោះទម្លាប់របស់ខ្មែរយើងគេមិនសូវសរសើរពេលនៅរស់ទេដល់ពេលងាប់ទៅហើយបានគេអានវិយោគថាមែនទេញោមមែនទេដល់ពេលនៅរស់អត់ទេអត់ដែលឮសរសើរសោះដល់ពេលងាប់ទៅតាំងហើយអូឧទាហរណ៍លោកមន់នឿនលោកអស់បញ្ជន់ទៅឧទាហរណ៍អឺសរសើរកាលព្រះអង្គគ្រូនៅរស់ហើយល្អណាស់ចេះមួយចោះពីរហូរហែមែនទេខ្ញុំយ៉ាងអញ្ចឹងបានថាចាប់ពីថ្ងៃនេះទៅត្រូវសរសើរទៅនៅថ្ងៃសៅរ៍ហើយឲ្យអស់ចិត្តយើងណាយើងស្រឡាញ់យើងពេញចិត្តលោកធ្វើល្អយើងនាំគ្នាសរសើរហើយទៅក៏ដល់ពេលថ្ងៃបូជាសពលោកយើងសរសើរហួសពេលហើយលោកក៏អត់ឮនៅថ្ងៃវាអត់សូវមានន័យទេមែនញោមមែនណាហ្នឹងហើយអញ្ចឹងរៀនសរសើរគ្នាហើយនៅពេលរស់នៅអញ្ចឹងអ្នកណាធ្វើល្អយើងសរសើរប្រពន្ធក៏ដោយប្តីក៏ដោយកូនក៏ដោយចៅក៏ដោយយាយក៏ដោយតាក៏ដោយអ្នកណាក៏ដោយជាមិត្តជាភក្តីអីឲ្យតែធ្វើល្អយើងលើកទឹកចិត្តដោយការសរសើរសរសើរទៅយើងអត់ស្ដាយក្រោយទេអញ្ចឹងចុងក្រោយនេះអាត្មាសូមចូលរួមធម៌ខ្លីទេនិយាយពីបរិទ្ធធម៌ចិត្តបរដ្ឋធរញោមបរដ្ឋធរកម្លាំងរបស់ប្រទេសមាន3ញោមកម្លាំងរបស់ប្រទេសជាតិឬក៏យើងថាធររបស់ប្រជាពលរដ្ឋក៏បានឬក៏កម្លាំងរបស់ប្រទេស3បងទី1មុនីសម្បទាបងប្រទេសជាតិត្រូវការអ្នកចេះដឹងទាំងថ្នាក់ដឹកនាំទាំងជាបរដ្ឋទូទៅត្រូវមានចំណេះដឹងជាពិសេសយុវជនជាសសរទ្រូងនៃប្រទេសជាតិទាំងពុទ្ធចក្រទាំងអាណាចក្រ
ចឹងប្រទេសជាតិមិនអាចខ្វះបានទេពីព្រោះចំណេះដឹងគឺជាពន្លឺរបស់ជាតិអញ្ចឹងអ្នកដូចញាតិញោមចូលរួមថ្ងៃនេះគឺដូចជាកំពុងនាំអ្នកដុតពន្លឺឲ្យភ្លឺមានន័យថាជួយចិញ្ចឹមប្រសង់ឲ្យសិក្សារៀនសូត្រដើម្បីបានទទួលចំណេះដឹងជួយជាតិជួយសាសនារបស់យើងទាំងអស់គ្នានៅឯប្រទេសកម្ពុជានេះជាកម្លាំងមួយសំខាន់ទី2ភោគសម្បត្តិប្រទេសជាតិរបស់យើងមានទ្រព្យសម្បត្តិមហាសាលបងគឺសម្បត្តិធនធានធម្មជាតិនឹងឯងមានតាំងពីរ៉ែមានតាំងពីព្រៃឈើប្រាងប្រាសាទដែលពពាកបរោះយើងបានធ្វើកន្លងមកអញ្ចឹងត្រូវការតែអ្នកមើលថែច្នៃប្រឌិតហើយបង្កើតជាផ្លែផ្កាដើម្បីធ្វើឲ្យចំណូលចូលជាតិហើយអាចអភិវឌ្ឍស្រុកទេសយើងប្រទេសជាតិយើងបានទី3សាមគ្គីសម្បទាទី1ទី2គឺយើងដឹងថាមានហើយស្រុកយើងប៉ុន្តែអាចុងក្រោយនេះសាមគ្គីសម្បទាមានន័យថាតាល់តែប្រជាពលរដ្ឋយើងមានការរួបរមគ្នាបានអាចធ្វើរឿងដែលយើងចង់ធ្វើនឹងបានសម្រេចរួចរាល់ជាស្ថាពរណាដោយឧទាហរណ៍ថាយើងចង់ឲ្យវត្តយើងរីចម្រើនវាតាល់តែរួបរមសាមគ្គីគ្នាចូលរួមទាំងលទ្ធភាពទាំងកម្លាំងទាំងទឹកចិត្តនិងទាំងពាក្យពេចន៍អញ្ចឹងការរួបរមនេះវាមាន3តាមផ្លូវកាយតាមផ្លូវវាចានិងតាមផ្លូវបេះដូងផ្លូវចិត្តអញ្ចឹងទាំង3នេះជាកម្លាំងរបស់ជាតិរបស់យើងចឹងហើយអាត្មាសូមកោតសរសើរនិងអរគុណយ៉ាងជ្រាលជ្រៅចំពោះញាតិញោមនៅវត្តពន្លឺពុទ្ធចក្រដែលតែងតែគាំទ្រនិងចូលរួមនៅពេលអាត្មាមកម្ដងមែនទែនសំដៅអស់មនុស្សទៅហើយប៉ុន្តែអត់ដូចអត់អស់នៅតែមានអ្នកចូលរួមបើអ្នកស្លាប់ក៏ស្លាប់អស់ច្រើនដែរប៉ុន្តែអ្នកថ្មីក៏ចេះតែចូលមកបន្តអញ្ចឹងឃើញថាញាតិញោមត្រេកអររីករាយសប្បាយចិត្តនឹងអ្វីដែលប្រសង់លោកដឹកនាំធ្វើមិនមែនតែថ្មទេប្រសង់អង្គដតីឬក៏ញាតិញោមទៅផ្ទាល់ព្រោះញាតិញោមខ្លះក៏ទៅដល់ផ្ទាល់បងសុភាទៅធ្វើចង្ហាន់មកពេលថ្ងៃមុនកាទៀលហ្នឹងឲ្យលោកឆាន់ច្រើនណាញោមមកអង្គ3ចានអីនោះកាទៀលឆ្ងាញ់ហ្នឹងហើយតែញាតិញោមខ្លះក៏បានជើញទៅហើយញោមខ្លះក៏មិនទាន់បានទៅប៉ុន្តែអ្វីដែលថ្មបានធ្វើគឺជាស្ដែងញាតិញោមគឺថាទៅឃើញនឹងភ្នែកហ្មងតែយើងតែនិយាយលេងថាឃើញតន់ហន់ហ្នឹងហ៎ឃើញច្បាស់លាស់ចូលលបងឃើញលបងចូលខ្លងទ្វារឃើញខ្លងទ្វារចូលដីឃើញដីតែអញ្ចឹងញាតិញោមគាត់សប្បាយចិត្តរីករាយគឺថាអ្វីដែលគាត់បានចូលរួមហ្នឹងគឺពិតជាបានដល់ពិតជាបានរីចម្រើនដូចអ្វីដែលគាត់បានឃើញមែនអញ្ចឹងណាអញ្ចឹងជារួមមកខ្លឹមសារធម៌របស់ថ្មគឺ3គឺថាជាកម្លាំងរបស់ជាតិទី1សូមអញ្ញាតញោមចូលរួមបណ្ដោះអ្នកចាស់ដឹងអ្នកប្រាជ្ញគឺមុនីសម្បទាមុនីហ្នឹងអ្នកប្រាជ្ញបងសម្បទាគឺធ្វើម៉េចឲ្យប្រទេសជាតិរបស់យើងសម្បូរដោយអ្នកចាស់ដឹងទី2ភោគសម្បទាគឺធ្វើឲ្យមានទ្រព្យសម្បត្តិហើយបើមានហើយនាំគ្នាការពារទ្រព្យសម្បត្តិទ្រព្យសម្បត្តិរបស់ជាតិមានអីខ្លះមានប្រាំងប្រាសាទមានដីមានរាយមានព្រៃឈើមានអីហ្នឹងហើយចុងក្រោយសាមគ្គីសម្បទាគឺធ្វើម៉េចឲ្យរួបរวมសាមគ្គីគ្នាដើម្បី
ជាតិរបស់យើងដើម្បីសាសនារបស់យើងសូមអនុមោទនាដោយសារពេលដល់ទីបញ្ចប់ហើយហើយវាដូចច្រើនម៉ោងដែរអាត្មាភាពសូមជូនបន់ជូនកុសលទាំងអស់ហើយអាត្មាត្រូវទៅវិឡាស្អែកនេះទៅ2ថ្ងៃបន់ចុះខណ្ឌសីមាថ្ងៃទី8ទី9ទី10ត្រឡប់មកវិញអញ្ចឹងទី10មកដល់វិញទី11សម្រាប់រៀបចំមួយវ៉ាន់មួយថ្ងៃថ្ងៃទី12ឡើងកប៉ាល់ហោះទៅប្រទេសកម្ពុជាវិញអញ្ចឹងទេសូមឲ្យញាតិញោមទាំងអស់ទទួលបាននូវបុណ្យកុសលក្នុងដំណើររបស់អាត្មានិមន្តមកកាន់អាមេរិកលើកទី6នេះបានហើយជាចូល10រដ្ឋដែរហើយបានចូលរួមសម្ដែងធម៌អូចូលចាយបងអញ្ចឹងទេសូមឲ្យបានសម្រាប់ជាបុណ្យជាកុសលទាំងអស់គ្នាទីផលសូមឲ្យបានរួចផុតចាក់ទុកកំបីឃ្លៀងឃ្លាតឡាយសូមអនុមោទនាបងតមួយជ្រោះគ្នាអូមុនមកអាមេរិកណាមួយតែអូមុនដែរណែសាទតាមតមិញបងអត់ជួបព្រះអង្គពពពញោមសាទុសាទុដាក់ដាក់នេះមកសាទុអរគុណណាញោមអូនៅគុកភ្នំនៅខាងមង្គលបរិយប៉ុណ្ណាណាបងសាអូបសាននឹងអូបសានត្រូវស្រុកមង្គលបរិយអញ្ចឹងសូមអរគុណណាស់ញោមប្រុសស្រីទាំងអស់ហើយការសម្ដែងពធទេសនាសំគួរទៅពេលវេលាប៉ុណ្ណាឯងអេវ៉ាំងអានេះលឺបន្តិចបាទអោតុកចៃជួបគាត់បាទសាធុសាធុសាធុអាពីរស់បាទពីរស់ពគិតថាព្រះនាងរូបនន្ទាព្រះអង្គសម្ដែងថាអថៃណੰអ្នកករង្កតੰមង្សៈលោហិតលេបណੰយដ្ឋចរិយចមច្ចុចៈមេនោមខោចៈអោហេតោហ្នឹងហ្នឹងក៏ពិរោះបាទអញ្ចឹងកណាគុណចាស់វិមលបញ្ញោមនលឿនបានសម្ដែងសើអំពីគុណរបស់លោកចាស់ណងហើយលោកចាស់សំជាបកុលតសើមែនណាកាលពីមិនតន់ចេះធរបាទស្វែងរកនៅធរដើម្បីចេះចាំខ្ញុំយើងនៅអាស្រមគាត់គាត់ចុះកូននេនពីណាមកមើលប្រកែប៉ប៉ណ្ណានៃខ្មៅព្រិចពីអង្គហើយដល់យ៉ាងទៅមកសុំរៀនសូត្រដល់ទៅវត្តពេញយ៉ាងទៅពីអង្គតូចតូចផងហោះទៅភ្នំពេញហ្នឹងហើយហ្នឹងពេញនៅស្រមពាន់កត់ណាបាទហោះទៅភ្នំពេញហើយដល់អញ្ចឹងទៅក្រោយឡើងឬដូចកណាគុណចាស់មូលបញ្ញាមនឿនសម្ដែងធរល្បីជាងតោគេចពីនេះទៅចេះនៅខាងភ្នំពេញវិញអីបានទៅសេរីរាងកាខ្ញុំហើយញាតញោមនៅអាមេរិកខ្ញុំមកដល់នេះក៏ជួយឧបត្ថម្ភខ្លះខ្លះយ៉ាងណាណាណានឹងកាលទៅសេរីរាងកាហ្នឹងហើយហើយគ្រូសានទជាក៏ចឹងដែរបាទពីដើមមកសុំកសែតរៀននៅប្រកបកត់នឹងដែរអត់សូវមានស្គាល់គេស្គាល់ឯងអញ្ចឹងខ្ញុំហៅ
ឲ្យគង់ក្នុងគាត់ខ្ញុំនឹងសិនរកខ្សែលោកគ្រូផានដល់ក្រោយឡើងបានខ្សែទៅរៀនទៅលបីទៅតាមលោកគ្រូសានសុជាអញ្ចឹងទៅអញ្ចឹងសរុបឲ្យខ្លីមកទាំងលោកចាស់ច័ន្ទសជននិងលោកគ្រូសានសុជាគឺជាអ្នកស្វែងរកនៅចំណេះដឹងទុកដាក់ក្នុងសន្តានចិត្តហើយផ្សព្វផ្សាយដល់ញាតិញោមបងប្អូនពុទ្ធបរិស័ទទាំងអស់សំគូសរសើរនៅក្នុងបីដកខ្សែ2ព្រះអង្គសម្ដែងណាបាទបុគ្គលណាដែលគូសរសើរយើងសរសើរដូចលោកចាស់មកនឿនលើកឡើងអញ្ចឹងគឺដូចគេចាប់យកទៅដាក់នៅឋានសួគ៌បាទឥឡូវប៉ុណ្ណឹងចុះបាទសរសើរបន្តិចចុះសរសើរបន្តិចសរសើរសារធម៌សរសើរគុណធម៌ក្នុងខ្លួនក្នុងប្រតិយរបស់ព្រះអង្គបាទបបិទ្ធព្រះគុណព្រះករុណាគង់លើអាសនាដ៏ថ្កើងថ្កាន សក្សំរំទុំមេតាបាននាំរឿងអើយនិទានអត់មានខ្វះមិនគឺសាវៈអើយអង្អែនាងបានប្រងទេសស្នាត្រាប្រណីបញ្ចប់អេវង្សសង្ខេបខ្លីយើងខ្ញុំអើយប្រុសស្រីស្ដាយណាស់ណាងមិនទាន់អស់ចិត្តអើយនឹងសាច់ធំនឹងខត់អង្វមិនហ៊ានថាងឃើញនៃអើយប្រតិយព្រាំងកាំងរូណាងសូមសាងអើយធុកាងចាប់សាច់ក្តីហេ
តខ្ញុំទាំងគូអើយកងប្រណមនឹកឡើងបង្គំគុណកែវបីព្រះពុទ្ធព្រះធម៌ព្រះសង្ឃថ្លៃសូមមានអើយសិរីដូចប្រាថ្នាខ្ញុំសូមខមាអើយទោះទាំងឡាយអើយក្រែងឆ្កងដល់កាយឬវាចាងក្រែងមានគ្រោកគ្រៀតសន្ឋានណាងដូចជាងអើយគៀតថាងសតក្រោយហងសូមអនុមោទនីសូមអនុមោទនីសូមអនុមោទនីក្នុងការត្រង់ត្រាប់ស្ដាប់នៅព្រះធម៌ទាំងអស់គ្នាសូមអនុមោទនីសូមឲ្យបានបញ្ញាណាក្នុងការស្ដាប់ព្រះធម៌បាទឧត្តមង្គេណវន្តេហង្គបត្តបង្គសង្ឃវរន្តគន្ធេយោខលិតោតោសោពុទ្ធោខមតោតាំងមិមាំងអត្តមង្គិនចតុវិធំវរង្គធម្មេយោខលិតោតោសោធម្មោខមតោតាំងមិមាំងអត្តមង្គិនវន្តេហង្គចតុវិធោតមង្គសង្ឃេយោសោសង្ឃោខមតោតាំងមិមាំងញាតិញោមបងប្អូនពុទ្ធបរិស័ទទាំងអស់បានជើញមកអំពីទីចិត្តនិងទីឆ្ងាយចំណាយពេលវេលាដើម្បីត្រង់ត្រាប់ស្ដាប់នៅព្រះធម៌របស់លោកម្ចាស់គ្រូទាំង